បាទសូមគោរពនិងជម្រាបសួរទៅដល់បងប្អូនរួមជាតិជាទីគោរពនិងជាទីរាប់អានថ្ងៃនេះយើងបានបាទថ្ងៃនេះយើងបានជួបគ្នាជាសាថ្មីទៀតហើយសុខគីមបាទជម្រាបសួរពីចម្ងាយការពិតមិនមែនពីចម្ងាយទេដោយនៅមុខគ្នាអញ្ចឹងដែរព្រោះធម្មតាយើងអាចមើលឃើញយើងអាចមើលគ្នាឃើញមែនទេបាទជម្រាបសួរសច្ចៈបាទជម្រាបសួរបងប្អូនប្រុសថ្ងៃមិញបងនៅកន្លែងធ្វើការមើលឃើញបងប្អូនមិនដឹងថាសច្ចៈប្រហែលជាសច្ចៈនឹងសច្ចៈបុណ្យបាទមិនដឹងថាប្អូនឬមិនមែនទេដែលនិយាយជាមួយលោកឡុងថ្ងៃមិញបាទបងបានមើលវីដេអូប្អូនហ្នឹងថ្ងៃមិញបន្តិចប៉ុន្តែមិនដឹងថាប្អូននិយាយពីថ្ងៃណាទេតែនិយាយបានមើលបានបន្តិចពីព្រោះនៅកន្លែងធ្វើការហ្នឹងពេលដែលចេញមកញ៉ាំអាហារថ្ងៃត្រង់ហើយឃើញប្អូននិយាយបានល្អមែនទែនហើយពិតជាអស្ចារ្យណាស់យើងមិនគួរឲ្យគេថាអ្វីដែលបងប្អូនលើកឡើងនិយាយនោះគឺគេថាវាចំចំណុចបាទចំចំណុចតែម្ដងបងប្អូននិយាយមួយម៉ាត់ខ្ញុំពេញចិត្តណាស់ឋានណាក៏ដោយឲ្យតែបំផ្លាញគោលការណ៍នយោបាយរបស់គណៈបក្សប្រជាជាតិគឺថាបងប្អូនត្រូវតែកម្ចាត់បាទត្រូវតំបងរបស់បងប្អូនហើយជម្រាបសួរបងប្អូនប្រុសបាទជម្រាបសួរណាលើកដៃសំពះអញ្ចឹងហើយសួស្តីហើយខ្ញុំឃើញថាគូឲ្យគោរពណាស់បងប្អូនប្រុសហើយមានពិតជាមានវីរភាពអង្អាចក្លាហានហ៊ានហាស្តីនិយាយជាក់ចេញមកគឺថាជាក់ចេញមកទាំងដុំមកគឺថាមិនខ្លាចញញើតនៅអំណាចឬអត្តពលអ្នកណាទេហើយក៏មិនខ្វល់ចំពោះអ្នកណាជាអ្នកណាដែរឲ្យតែអ្នកប៉ះពីផលប្រយោជន៍រួមឬក៏ផលប្រយោជន៍ដល់សង្គមរបស់យើងនឹងគឺថាបងប្អូនសច្ចៈគឺថាពលាំងបាទបលែងមកអស់ដៃតែម្ដងมันអាចទុកឲ្យសល់มันអាចឈោមើលបានទេនេះគឺជាទឹកចិត្តដ៏បាទទឹកចិត្តដ៏ក្លាហានក៏ដូចជាឆន្ទៈដ៏មោះមុតជាពិសេសបងប្អូនមានអារម្មណ៍វគតិចំពោះជាតិយ៉ាងជាក់លាក់ហើយមានការជាជាក់ទៅដល់គណៈបក្សជាតិអ្វីដែលបងប្អូននិយាយចុងក្រោយអ្វីដែលបងប្អូននិយាយដែលខ្ញុំស្ដាប់ចុងក្រោយនេះគឺបងអូននិយាយថាគឺគោរពនិងទទួលស្គាល់គ្រប់គ្រងលោកសំរៀងស៊ីជានិច្ចបាទការពិតចំណុចត្រង់ហ្នឹងខ្ញុំសប្បាយចិត្តមែនទែនត្រង់ថាហេតុអីបានជាខ្ញុំសប្បាយចិត្តមិនមែនថាយើងផ្កាប់មុខចំពោះលោកទាំងស្រុងទេប៉ុន្តែអ្វីដែលយើងមើលឃើញក្នុងបច្ចុប្បន្នភាពនេះមានឃើញសកម្មភាពមិនមានឃើញបុគ្គលណាឬក៏បេក្ខជនណាឬក៏សកម្មជនណាដែលមានឥទ្ធិពលក៏ដូចជាមានប្រជាប្រិយភាពអាចប្រៀបស្មើនឹងលោកសំរងស៊ីបាននៅក្នុងបច្ចុប្បន្នភាពនេះទេហើយយើងមើលឃើញថាសន្ត្រូវចំពោះមុខរបស់យើងនឹងគឺក៏គេមានការខ្លាប់ខ្លាចញញើតលោកសំរងស៊ីនឹងយ៉ាងតិចណាស់ក៏ខ្ញុំតាមតែខ្ញុំមើលឃើញគ្រាន់តែឮឈ្មោះលោកសំរងស៊ីនឹងពួកគេចង់រីអាចរីណោមតាហើយមិនត្រឹមតែគ្រាន់តែឮសម្ដីរបស់សំរងស៊ីម្ដងពួកគេញាប់ញ័រក្នុងចិត្តបាទគិតអ្វីក៏លេងចាញ់ដែរស្លន់ស្លោភ័យឆ្លេឆ្លាដោយប្អូននិយាយចុងក្រោយមួយម៉ាត់ថាអត់អត់លោកសំលោកសំតោនិយាយអត់ចាញ់បាទសោកលោកយុរ៉ុមត្រៃយមែនយុរ៉ុមត្រៃហ៊ុនសែនបាទហ៊ុនសែនណាលោកហ៊ុនសែនខ្ញុំច្រឡំហៅគាត់យុរ៉ុមត្រៃការពិតគាត់មិនមែនយុរ៉ុមត្រៃទេលោកហ៊ុនសែនហ្នឹងរហូតដល់គាត់ទាល់ច្រកមិនដឹងទៅរកមិនដឹងទៅរកផ្លូវណាចាញ់បានគាត់នឹកឃើញយ៉ាងម៉េចទៅតូនគូសហការធ្វើការរួមគ្នាជាមួយលោកអីលោកខាន់សវណ្ណបានហើយលោកខាន់សវណ្ណហ្នឹងគឺជាមនុស្សម្នាក់ដែលខ្ញុំមិនដែលស្ដាប់គាត់ទេតាំងពីគាត់និយាយផ្សាយចេញមករាល់ដងរាល់ពេលខ្ញុំស្ដាប់មើលគាត់ទៅមិនមែនថាខ្ញុំប្រមាថមើលងាយគាត់អីទេបានគាត់និយាយមកដូចថាដូចមនុស្សបើយើងនិយាយភាសាខ្មែរឲ្យអក្រក់ស្ដាប់ទេថាដូចមនុស្សអត់គ្រប់ហ្នឹងណាបាទមនុស្សអត់គ្រប់ហើយអញ្ចឹងហើយគាត់និយាយទៀងផ្ទៀងផ្ទៀងមិនដូចថាមនុស្សរៀងតងាយតងាយអញ្ចឹងណាហើយខ្ញុំដល់អញ្ចឹងទៅខ្ញុំមិនមានអារម្មណ៍ស្ដាប់គាត់ទេ
ហើយដែលខ្ញុំមានការធ្លាប់គោរពសរសើរក្រនបាលពីដើមខ្ញុំធ្លាប់គោរពសរសើរក្រៅនិយាយរួមទៅធ្លាប់តាមដានខ្លះដែរគឺមានមនុស្សពីរនាក់ទី1គឺខ្ញុំធ្លាប់ស្ដាប់លោកជាមសុកហើយមុនដំបូងឡើយគឺខ្ញុំស្ដាប់បានហើយមកឃ្លៀពីឃ្លៀមកវីដេអូពីវីដេអូ3វីដេអូមុនដំបូងគាត់មានការគាត់ថាដាក់ស្ដាប់មុនដំបូងដូចឌុតគាត់ថាមានការឌុតអារម្មណ៍ឬក៏ចាប់ចិត្តអីខ្លាំងដែរក្រោយមកទៀតក៏មានតាម៉ាក់ហឺនក៏ឃើញថាគាត់និយាយពីប្រវត្តិតស៊ូរបស់គាត់ពីនៅក្មេងអីចឹងមកឃើញថាគាត់ក្រនបែរដល់តែចុងក្រោយមកឃើញថាពួកគេទាំងអស់សិទ្ធិមនុស្សដោយថាហ្នឹងហើយបើនិយាយទៅសិទ្ធិមនុស្សបែកឆ្វេងណាមនុស្សអត់បានការទាំងអស់អឺសិទ្ធិមនុស្សដែលកំពុងតែអឺនិយាយរួមទៅគឺភាពคล้ายๆទាំងអស់អត់មានការពិតអឺខ្ញុំនិយាយរួមទៅអឺដូចអឺលោកខាន់សវណ្ណនេះខ្ញុំមិនដឹងថាមានចំណុចណាដែលគួរឲ្យខ្ញុំស្ដាប់គាត់ទេពីព្រោះគាត់និយាយម្ដងវាប្រេះចាកពីការពិតពេកហើយមួយទៀតហើយគាត់និយាយមកដូចជាដូចវាមានចំណុចជាច្រើនដែលមិនធ្វើឲ្យទាក់ទាញចិត្តរបស់ខ្ញុំអាចស្ដាប់គាត់បានតែសម្រាប់បងអូនសច្ចៈបាទឥឡូវហ្នឹងខ្ញុំមិនដឹងថាបងអូននៅឬនៅឡើយទេតែខ្ញុំសូមអរគុណណាស់រាល់សកម្មរាល់វីដេអូឃ្លីបរបស់បងអូនបើបានស្ដាប់ហើយគឺដិតជាប់នៅក្នុងបេះដូងហើយគេថាពីរោះហើយមានអត្តន័យខ្លឹមសារបញ្ចេញអស់ពីក្នុងចិត្តតែម្ដងក៏ហាក់បីដូចនិយាយចេញមកវាបើកបេះដូងចំហឲ្យគេឃើញមកថាទឹកចិត្តបាទទឹកចិត្តនឹងអាដាមវគតិបងអូនមានចំពោះជាតិហ្នឹងគឺថាលាតត្រដាងមកមិនមានការលាក់លៀមទេហ្នឹងហើយអញ្ចឹងការពិតថ្ងៃនេះអ្វីដែលខ្ញុំចង់លើកឡើងមកនិយាយមិនមានអ្វីប្លែកទេខ្ញុំជឿច្បាស់ថាបងប្អូនយើងភាគច្រើនបានលើកឡើងយកមកនិយាយហើយប៉ុន្តែខ្ញុំនឹងសូមនិយាយបន្ថែមបាទខ្ញុំមានប្រធានបទខ្លីខ្លីទីមួយខ្ញុំបាទសូមធ្វើការឆ្លើយតបជាមួយនឹងលោកសុកអេសានបាទសុកអេសានឯគាត់និយាយថាគាត់ថាប្រទេសកម្ពុជារបស់យើងនឹងមានលទ្ធិប្រជាធិបតេយ្យបាទមានលទ្ធិប្រជាធិបតេយ្យហើយគាត់ថាការបោះឆ្នោតកន្លងមកហ្នឹងគឺថាមានសេរីនិងយុត្តិធម៌ខ្លាំងណាស់មានរហូតដល់20 10បកសំទុំ20បកបាទទាំងអស់ហើយគាត់ត្រង់ថាបកណាដែលបានទទួលលទ្ធផលយ៉ាងណាយ៉ាងណានោះគឺស៊ីសងស្រេចទៅលើប្រជាពលរដ្ឋទេជាអ្នកសម្រេចជាអ្នកគាត់ជាអ្នកគ្រប់គ្រងហើយរីឯបកដែលមានជាប់ឆ្នោតរហូត 100% ហើយដូចជាបកគណៈបកប្រជាជនអីទៅនឹងដោយសារតែប្រជាពលរដ្ឋខ្មែរយើងនឹងមានការគ្រប់គ្រងស្រឡាញ់អញ្ចឹងហើយបានជាបោះឆ្នោតឲ្យហ៊ុនសែននឹងរហូតដល់ថាបកប្រជាជន 100% អញ្ចឹងខ្ញុំចង់និយាយទៅដល់លោកសុកអេសានឯងសូមបងប្អូនយើងជួយបើសិនជាបងប្អូនយើងមានតំណែងតំណងដោយថាខ្សែបណ្ដាញឬក៏ដូចជាមានការមិត្តភក្តិ friend ជាមួយសុកអេសានអីចឹងណាសូមបងប្អូនជួយចែករំលែកផងក្រៃលោកគាត់បានស្ដាប់ឮបាទអ្វីដែលខ្ញុំចង់និយាយប្រាប់ទៅគាត់វិញនេះគឺចេះទេចង់ថាក្រោយពេលដែលលោកសំរងស៊ីបានដាក់ពេលវេលាកំណត់ថាវិលត្រឡប់ចូលស្រុកវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ហ្នឹងស្រាប់តែលោកស្រាប់តែក្នុងប្រទេសកម្ពុជានឹងមានភាពឆោឡោចលាចលច្រើនគ្រប់កន្លែងមិនថាថ្នាក់ដឹកទាំងក្នុងមន្ត្រីរាជការថ្នាក់តូចធំទាំងអស់ហើយមានការព្រួយបារម្ភរហូតដល់ខ្ញុំដឹងខ្លះទៀតថាមានបងប្អូនមួយចំនួនហ្នឹងគឺថាកំពុងតែដាក់វីសាសុំវីសាដើម្បីចេញមកប្រទេសខាងក្រៅហើយមិនត្រឹមតែប៉ុណ្ណោះនោះទេនៅថ្នាក់ដឹកនាំមួយចំនួនហ្នឹងកំពុងតែចលាចលដើម្បីរកផ្លូវច្រកចេញឲ្យកូនចៅនៅខាងក្រៅមកនៅប្រទេសក្រៅប៉ុន្តែក្នុងរយៈពេលខ្លីអញ្ចឹងមិនដឹងថាពួកគេដោះស្រាយចេញមិនចេញទេដោយសារតែគេមានការព្រួយបារម្ភចំណុចមួយភ័យខ្លាចប្រជាពលរដ្ឋខ្មែរក្រោកឈរពេញនគរទូទៅទាំងប្រទេសហើយធ្វើឲ្យមានភាពចលាចលធ្វើឲ្យមានការកើតនៅអាចកើតនៅអំពើហិង្សាអញ្ចឹងធ្វើឲ្យមានការបាក់បែកឲ្យសុំទោសមានការខូចបាក់បែកទ្រព្យសម្បត្តិសាធារណៈឬក៏អាចប៉ះពាល់ដល់អាយុជីវិតក្រុមគ្រួសាររបស់គាត់ដែលអ្នកដែលមានឈ្មោះមិនសូវល្អអាហ្នឹងដែលខ្ញុំបានទទួលដំណឹងពីថ្ងៃមិញបែរតែបងប្អូនយើងបានផ្ញើបានបញ្ជូនជាសារមកហើយមួយទៀតដែលអាហ្នឹងដំណឹងមួយហើយទី2ដែលខ្ញុំចង់និយាយទៅដល់លោកសុកអេសានបាទត្រឡប់មកវិញលោកសុកអេសានគាត់និយាយថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាជាលក្ខណៈរបស់គេហៅថាលទ្ធិប្រជាធិបតេយ្យរបៀបជាប្រហុកឬក៏ដូចជាលក្ខណៈថាមិនមែនជា hamburger ទេតែខ្ញុំចង់និយាយប្រាប់លោកសុកអេសានថាមនុស្សយើងគ្រប់រូបទាំងអស់គ្នា
มันทาខ្ញុំមិនថាអ្នកដតីទេពាក្យថាសេរីភាពនិងយុត្តិធម៌នឹងអ្នកឯជនជាតិអីក៏ដោយគឺត្រូវការដូចគ្នាសេរីនិងយុត្តិធម៌នឹងគឺត្រូវការដូចគ្នាដេកថ្ងៃដេកយប់ស៊ីសំទោសយើងត្រូវការដេកត្រូវការញ៉ាំដូចគ្នាមនុស្សទាំងអស់គឺយើងត្រូវនិយាយពីធម្មជាតិរបស់មនុស្សធម្មជាតិរបស់សត្វលោកមិនមនុស្សទេគឺអ្នកណាការគេថាយើងគេងឆ្អែតហើយធម្មតាយើងគេឃ្លានយើងស៊ីពេលងុយងុយយើងគេងអានេះគឺធម្មជាតិអញ្ចឹងមិនថាណាឯងជនជាតិមិនថាណាឯងជាតិសាសអ្វីនោះទេគឺដូចគ្នាទាំងអស់បើអ្នកមិនដេកយប់គឺដេកថ្ងៃបើអ្នកមិនស៊ីយប់ទេអ្នកស៊ីថ្ងៃអញ្ចឹងអ្វីដែលយើងត្រូវការគឺមានន័យថាអាហារបរិភោគទទួលទានប្រចាំថ្ងៃគ្រប់គ្នាត្រូវការស៊ីណ៎ឯងញ៉ាំអី hamburger ក្តី hot dog ក្តីឬណ៎ឯងញ៉ាំប្រហុកញ៉ាំអំបិលក្តីជាសិទ្ធិរបស់អស់អ្នកលោកអ្នកទេជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ទេវាអត់តកតងនឹងរឿងលទ្ធិប្រជាធិបតេយ្យអត់តកតងនឹងការរស់នៅរឿងក្បួនច្បាប់នោះទេលទ្ធិប្រជាធិបតេយ្យមាគាលទ្ធិប្រជាធិបតេយ្យលោកខាងលិចគឺជាលក្ខណៈសកលពិភពលោកជាច្បាប់ធម្មជាតិមួយដែលគេរកឃើញថាមនុស្សទាំងសត្វទាំងមនុស្សរស់នៅចង់បានសេរីភាពចង់បានសេរីភាពរបស់ខ្លួនត្រូវបានយុត្តិធម៌បើមនុស្សយើងមានសតិបញ្ញាគ្រប់គ្រាន់ការគ្រប់គ្រងត្រូវបានយុត្តិធម៌អញ្ចឹងហើយក្រៅពីយើងចង់បានសេរីភាពនៃយុត្តិធម៌យើងត្រូវការញ៉ាំឆ្អែតហើយដេកឲ្យបានស្កប់ស្កល់ដូចគ្នាអញ្ចឹងគឺបើយើងនិយាយថាអ្នកឯសាសខ្មែរសាសយួនសាសចិនសាសជប៉ុនសាសអង់គ្លេសអាម៉ាឡេតៃវ៉ាន់ឬក៏ប្រទេសដទៃទៀតឡាមិនថាអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីកាណាដាញូហ្សេឡង់ស្វីសអាល្លឺម៉ង់ឬក៏ប្រទេសដទៃទៀតបាទអញ្ចឹងប្រទេសទាំងអស់ហ្នឹងមិនថានិយាយភាសាអីញ៉ាំស្អីនោះទេប៉ុន្តែអាហារដែលទទួលទានទៅគឺសម្រាប់ទ្រទ្រង់រូបរាងកាយរបស់យើងដូចគ្នាមានន័យថាយើងត្រូវការញ៉ាំត្រូវការដេកត្រូវការញ៉ាំត្រូវការដេកហើយអាហ្នឹងបើយើងនិយាយឲ្យស្រួលស្ដាប់យើងមិនបាញ់និយាយដល់ថាធ្វើកាយទេត្រូវការញ៉ាំហើយគេងហើយត្រូវការសេរីភាពអញ្ចឹងមនុស្សទាំងអស់នេះគេហាក់ច្បាប់ធម្មជាតិមួយដែលគេរកឃើញថាបើយើងច្បាប់ធម្មជាតិមួយគេរកឃើញថាមនុស្សលោកនិងមនុស្សសត្វលោកទាំងអស់គឺត្រូវការនឹងចឹងច្បាប់នោះវាចែងមកគឺសម្រាប់មនុស្សទូទៅមិនមែនសម្រាប់ខ្មែរផ្សេងសម្រាប់ប្រទេសបរទេសផ្សេងនោះទេតែខ្ញុំចង់និយាយប្រាប់លោកសុកអេសានវិញថាហើយមួយទៀតលោកនិយាយទៀតថាលោកសុកអេសានបាននិយាយទៀតថាគណៈបកប្រជាជននឹងមានប្រជាពលរដ្ឋខ្មែរយើងបោះឆ្នោតឲ្យទៅដល់ 100% បានកៅអី 100% បានន័យថាកៅអីសភាយើងមានប្រមាណ 123 ហ៎បាទបាន 100% កៅអីនៅក្នុងរដ្ឋសភាបានន័យថាប្រជាពលរដ្ឋខ្មែរយើងគ្រប់គ្រងទូទៅទាំងប្រទេសចុះបើប្រជាពលរដ្ឋខ្មែរយើងគ្រប់គ្រងទូទាំងប្រទេសបាទទូទៅទាំងប្រទេសចុះចាំបាច់ខ្លាចចាំបាច់ចង់បង្កើតច្បាប់ថ្មីដើម្បីចង់ទៅចាប់ចងប្រជាពលរដ្ឋណាដែលទៅចូលរួមអមដំណើរលោកសំរងស៊ីចាំបាច់ខ្លាចធ្វើអីវាអត់មានប្រជាពលរដ្ឋណាទៅទេបើមិនជាលោកពិតជាមានការជឿជាក់ច្បាស់ទៅលើរដ្ឋាភិបាលរបស់ថ្នាក់ដឹកនាំលោកហ៊ុនសែនបែបនឹងមែនបើលោកពិតជាមានការជឿជាក់ថាប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាជនរហូតទៅដល់ 100% បែបហ្នឹងឯងអញ្ចឹងលោកចាំបាច់ខ្លាចលោកសំរងស៊ីវិលត្រឡប់ចូលស្រុកធ្វើអីចាំបាច់រកវិធីចាំបាច់ធ្វើច្បាប់ថ្មីដើម្បីចង់ចាប់ចងនៅប្រជាពលរដ្ឋខ្មែរដែលចូលរួមអមដំណើរឬក៏មកចូលរួមស្វាគមន៍អបអរសាទរអមដំណើរលោកសំរងស៊ីហ្នឹងត្រូវមានទោសពាក់ព័ន្ធនឹងច្បាប់អញ្ចឹងបើសិនជាលោកបានមានការជឿជាក់ច្បាស់លាស់រួចទៅហើយថាការបោះឆ្នោតនឹងមានសេរីយុត្តិធម៌ហើយប្រជាពលរដ្ឋខ្មែរយើងនឹងបានបោះឆ្នោតឲ្យគណៈបកប្រជាជនឲ្យលោកហ៊ុនសែននឹងជាប់ 100% ទៅហើយបើអញ្ចឹងក្នុងប្រទេសកម្ពុជានោះវាអត់មានអ្នកណាមកគ្រប់គ្រងលោកសំរងស៊ីទេបើអញ្ចឹងមែនចាំបាច់បង្កើតច្បាប់ថ្មីចាំបាច់ទៅខ្វាយខ្វល់ពីរឿងទ័ពដាក់អាវុធដាក់ទ័ពដាក់កងកម្លាំងសម្រាប់ការពារអីធ្វើអីមិនចាំបាច់ខ្វល់ទេនេះសបញ្ជាក់ប្រាប់ថាលោកកំពុងតែកុហកខ្លួនឯងនេះសបញ្ជាក់ប្រាប់ថាលោកកំពុងតែមិនត្រឹមកុហកខ្លួនឯងទេធ្វើជាបថុតម្ដងនិយាយខាងឆ្វេងម្ដងនិយាយខាងស្ដាំនិយាយទៅនិយាយមកជន់ដានខ្លួនឯងហើយមិនបានចាំនៅពាក្យសម្ដីរបស់ខ្លួននិយាយនោះទេចឹងហើយចំណុចត្រង់នេះហើយដែលខ្ញុំចង់និយាយត្រឡប់ទៅវិញហើយដោយសារដំណឹងព័ត៌មានថ្មីថ្មីថ្ងៃមិញដែលបងប្អូនបានប្រាប់ខ្ញុំនឹងហើយបានបញ្ជូនមកនឹងថា
ពួកគេអត់មានគិតគូរអ្វីទេពេលនេះគឺថាពួកគេនាំគ្នាខ្សឹបខ្សៀវប្រជុំកោះហៅធ្វើយ៉ាងណារួមល្បិចកិច្ចកលមជ្ឈបាយបំបែកកម្លាំងរបស់គណៈបកប្រជាជនគណៈបកស្គូជាតិប្រជាពលរដ្ឋខ្មែរយើងក្នុងស្រុកធ្វើយ៉ាងណាកុំឲ្យមានឱកាសជួបជុំគ្នាឥឡូវពួកគេរហូតខ្លាចដល់ស្រមោលខ្លួនឯងទៀតផងសូម្បីតែប្រជាពលរដ្ឋធ្វើដំណើរទៅស្ទូងទៅដកក៏បងប្អូនក៏រដ្ឋាភិបាលរបស់ខ្មែរដឹកនាំដោយឯកបៈហ្នឹងដឹកនាំដោយលោកហ៊ុនសែនហ្នឹងក៏មានការភ័យខ្លាចដែរឥឡូវនេះវាទប់លេងរួចទៅហើយបងប្អូនយើងខ្ញុំជឿច្បាស់ថានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះខ្ញុំជឿច្បាស់ថាប្រជាពលរដ្ឋដល់ពេលវេលាដែលបងប្អូនត្រូវនាំគ្នាក្រោកឈរទាំងអស់គ្នាបើសិនជាបងប្អូនចង់បានលទ្ធិប្រជាធិបតេយ្យបងប្អូនចង់បានសិទ្ធិសេរីភាពរបស់បងប្អូនបងប្អូនចង់បានឲ្យប្រទេសជាតិរបស់យើងនឹងរួចផុតពីក្រោមរបបផ្ដាច់ការក៏ដូចជារួចផុតពីនឹមដែកលទ្ធិកុម្មុយនីសផ្ដាច់ការយួនចិនយួនលាក់ខ្លួនពួនអាត្មាពីក្រោយខ្នងរដ្ឋាភិបាលសប្ដងថ្ងៃនឹងអញ្ចឹងហើយយើងមានតែឱកាសមួយនេះទេបងប្អូនយើងត្រូវតែនាំគ្នាក្រោកឈរប៉ុន្តែការពិតអ្វីដែលខ្ញុំចង់និយាយប្រាប់ទៅដល់លោកសុកអេសានម្ដងទៀតថាបើតាមពាក្យសម្ដីរបស់លោកមានប្រសាសន៍ថាប្រជាពលរដ្ឋខ្មែរទូទៅទាំងប្រទេសបានគាំទ្រស្រឡាញ់លោកហ៊ុនសែនបានគាំទ្រស្រឡាញ់គណៈបកប្រជាជនដោយឥតលំអៀងសូម្បីតែមួយបន្តិចហើយបោះឆ្នោតឲ្យបានជាប់រហូតដល់ 100% 123 ក៏អីបានដោយបរិបូរណ៍បើអញ្ចឹងមែនគួរណាស់តែលោកហ៊ុនសែនបើគួរណាស់តែលោកហ៊ុនសែនឬក៏លោកសុកអេសានឬក៏លោកសខេងឬក៏លោកឈៀងវុនទាំងអស់ហ្នឹងឯងមន្ត្រីរដ្ឋាភិបាលអ្នកធ្វើការបម្រើឲ្យរដ្ឋាភិបាលទាំងអស់ហ្នឹងគួរណាតែសប្បាយចិត្តរីករាយទៅពេលដែលលោកសំរងស៊ីត្រឡប់ទៅវិញមិនចាំបាច់ខ្វល់ទេព្រោះអត់មានប្រជាពលរដ្ឋណាមកស្វាគមន៍មកអបអរសាទរស្វាគមន៍អមដំណើរលោកសំរងស៊ីនោះទេបើសិនជាពិតជាដូចពាក្យសម្ដីរបស់អស់លោកបានមានប្រសាសន៍មែនឬមួយក៏អស់លោកភ័យខ្លាចញាប់ញ័រក្នុងចិត្តដេកមិនលក់បក់មិនលហើយញ៉ាំបាយមិនឆ្ងាញ់ដោយសារតែតូណាមិនបានដោយសារតែអីដោយសារតែទាំងវើព្រៃផ្សាយយងក្នុងអង្វើពីលដែលបងប្អូនកំពុងតែរឹតបិទបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋគ្រប់យ៉ាងហើយក្នុងប្រទេសកម្ពុជាដែលកាន់លទ្ធិប្រជាធិបតេយ្យយើងបានផ្ដាច់ញាចិត្តចុះហត្ថលេខាហត្ថលេខីជាមួយនឹងប្រទេស19ប្រទេសដទៃទៀតនៅក្នុងពិភពលោកបានយល់ព្រមព្រៀងថាដើរតាមមាគ៌ាលទ្ធិប្រជាធិបតេយ្យលោកខាងលិចដោយគោរពសិទ្ធិប្រជាពលរដ្ឋឲ្យបានត្រឹមត្រូវឲ្យគោរពសិទ្ធិប្រជាពលរដ្ឋហើយឲ្យមានសេរីពហុបកការបោះឆ្នោតឲ្យមានប្រជាពលរដ្ឋជាអ្នកសម្រេចនូវជោគវាសនារបស់ពួកគាត់នៅពេលដែលមានបកប៉ុន្មានក៏ដោយគាត់ជ្រើសរើសឲ្យមានឲ្យជ្រើសរើសបកឬក៏ជ្រើសរើសថ្នាក់ដឹកនាំរបស់គាត់សម្រេចនូវជោគវាសនាប្រទេសជាតិទាំងអស់គ្នាប៉ុន្តែមកដល់បច្ចុប្បន្ននេះហេតុអីចាំបាច់គណៈបកប្រជាជនភ័យស្លន់ស្លោដេកមិនលក់បក់មិនលហើយតូណាក៏មិនតូណាក៏មានការព្រួយបារម្ភភ័យខ្លាចមានអង្គរៈហែហោមអមដំណើរការពារសមត្ថភាពភ័យខ្លាចប្រជាពលរដ្ឋលួចឆ្មក់លួចវាយលួចធ្វើបាបចាំបាច់ខ្លាចអញ្ចឹងធ្វើអីចាំបាច់ខ្លាចស្រមោសំរងស៊ីធ្វើអីសំរងស៊ីអត់មានកងទ័ពយោធាឬក៏អង្គរៈការពារលោកទេមានតែប្រជាពលរដ្ឋតែមួយគត់ប្រជាពលរដ្ឋគឺជាកម្លាំងគឺជាម្ចាស់របស់គាត់គាត់ថាគាត់ទៅវិញនឹងគាត់ធ្វើការបំរើគាត់ទៅដោះស្រាយរាល់បញ្ហាដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាក្នុងបច្ចុប្បន្នភាពនេះដែលហ៊ុនសែនកំពុងតែកំទេចកំចាត់ចោលហើយហ៊ុនសែនកំពុងតែបំផ្លាញនៅក្នុងប្រទេសកម្ពុជានេះនេះហើយដែលលោកសំរងស៊ីត្រូវវិលត្រឡប់ទៅវិញទី1លោកត្រូវតែរំដោះឲ្យគ្រោះប្រទេសកម្ពុជារបស់យើងនឹងឲ្យផុតពីមហន្តរាយទៅអនាគតខាងមុខឆាប់ឆាប់ដែលមានយួនចិននៅពីដែលមានចិនយួនដែលលាក់ខ្លួននៅពីក្រោយខ្នងដែលកំពុងតែទន្ទ្រានឆ្លៀននេះធ្វើបាទឆ្លៀននេះព្យាបាទគ្រប់សពបែបយ៉ាងទៅដល់ប្រជាពលរដ្ឋខ្មែរយើងក្នុងប្រទេសហើយមិនត្រឹមតែប៉ុណ្ណោះមានយួនមានចិនដែលដាក់វានយោបាយទុនហើយធ្វើឲ្យមន្ត្រីរាជការមួយចំនួនដែលខ្វះនៅសមត្ថភាពអកតេគិតតែពីផលប្រយោជន៍និងលៀបសការៈរបស់ខ្លួនហើយធ្វើបាបប្រជាពលរដ្ឋបានឈូសឆាយកាយដីលុបផ្ទះវាយដំធ្វើបាបប្រជាពលរដ្ឋរាល់ថ្ងៃនេះហើយគឺជាទាំងវើប្រេងផ្សាយយងក្នុងរបស់រដ្ឋាភិបាលរបស់ខ្មែរដែលដឹកនាំដោយលោកហ៊ុនសែនក៏ដូចជាដឹកនាំដោយរបបឯកបកនេះចឹងហើយដោយសារតែលោកភ័យខ្លាចមើលឃើញថារបបដេរឆានេះនឹងត្រូវដល់ថ្ងៃទីបញ្ចប់ចឹងហើយពួកលោកភ័យខ្លាចពេកខំបង្កើតអត់មិនអត់ចង់បង្កើតច្បាប់ថ្មីច្បាប់លោកបង្កើតមិនចេះចប់ទេរដ្ឋសភារបស់លោកឯកបៈធម្មតាចង់ធ្វើអីក៏បានដែរ
ដើម្បីការពារតួនាទីនិងការពារអំណាចរបស់ខ្លួនសុខបច្ចិតធ្វើអំពើស្មោកគ្រោកលីមួកថោកធៀបយ៉ាងណាក៏ពួកគេអត់មានបាទក៏ពួកគេអត់មានញើតក្រែងប្រជាពលរដ្ឋដែលជាម្ចាស់ស្រុកដែរចំណុចត្រង់នេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនខ្មែរថាមិនចាំបាច់ខ្លាចទៀតទេពេលវេលានេះគឺពេលវេលាបងប្អូនត្រូវទៅនាំគ្នាក្រោកយើងជាម្ចាស់ប្រទេសយើងជាម្ចាស់សិទ្ធិប្រជាពលរដ្ឋទាំងអស់គឺជាម្ចាស់ប្រទេសក៏ជាម្ចាស់សិទ្ធិទាំងអស់គ្នាយើងមានសិទ្ធិគ្រប់គ្រាន់ធ្វើកិច្ចការអ្វីដែលយើងចង់ធ្វើដល់រាបណាយើងកុំឲ្យកាន់តបងកាន់ប៉ុណងបណ្ដាកបិតបថាវទាំងអស់នោះទៅកាប់ទៅសម្លាប់អ្នកដតីទៅបំផ្លាញទ្រព្យអ្នកដតីនោះទៅយើងខុសបើសិនជាបងប្អូនគន់ទៅបញ្ចេញមតិធ្វើដំណើរមកចូលរួមអមដំណើរចូលធ្វើចូលរួមស្វាគមន៍អមដំណើរលោកសំនឹងស៊ីអត់ខុសទេទោះបីជាសំនឹងស៊ីកំឡៃថាគាត់អត់មានទោសទោះបីជាគាត់មានទោសពិតប្រាកដគាត់ជាមេចៅគាត់ជាមេកន្ទ្រាញក៏ដោយយើងមានសិទ្ធិគ្រប់គ្រងអ្នកណាគឺសិទ្ធិរបស់យើងយើងមានសិទ្ធិគ្រប់គ្រងចៅក៏បានយើងមានសិទ្ធិគ្រប់គ្រងយមរាជក៏បានយើងមានសិទ្ធិគ្រប់គ្រងទេវតាក៏បានសិទ្ធិរបស់យើងទាំងអស់គ្នាយើងមានសិទ្ធិគ្រប់គ្រងតែយើងគ្រាន់តែមិនធ្វើទៅតាមអំពើរបស់ចៅតែប៉ុណ្ណោះទេឧទាហរណ៍ថាបងប្អូនខ្លះគាត់គ្រប់គ្រងអំពើចៅនេះជាសិទ្ធិរបស់គាត់ប៉ុន្តែគាត់ការពារចៅជាសិទ្ធិរបស់គាត់ពីព្រោះគាត់ស្រឡាញ់ចៅជាទស្សនៈនិងសិទ្ធិរបស់គាត់គាត់មើលឃើញចំណុចល្អរបស់ចៅប៉ុន្តែសិទ្ធិអត់មានខុសទេគ្រាន់ថាយើងកុំអោយអនុវត្តប្រព្រឹត្តនៅអំពើដូចចៅទៅវាអត់ខុសទេបងប្អូនអញ្ចឹងដូចគ្នាលោកសុកអេសានក្តីលោកសខេងក្តីលោកមានបំណងចង់បង្កើតច្បាប់ថ្មីដើម្បីចាប់ចងប្រជាពលរដ្ឋណាដែលចូលរួមអមដំណើរលោកសំនឹងស៊ីអញ្ចឹងចំណុចត្រង់នេះមានន័យថាខុសហើយពួកគេកំពុងតែភ័យស្លន់ស្លោឆ្លេឆ្លាធ្វើការអ្វីលែងកើតហើយចាប់ដើមកាត់គិតអីក៏មិនចាញ់ដែរដោយសារអីដោយសារឥឡូវនេះប្រទេសកម្ពុជារបស់យើងនៅក្នុងបច្ចុប្បន្នភាពនេះមានពិភពលោកបានចាប់អារម្មណ៍បានចោលខ្សែចក្ខុហើយចាប់អារម្មណ៍រាល់ព្រឹត្តិការណ៍ជុំវិញប្រទេសកម្ពុជារងរាល់រៀងរាល់ថ្ងៃដោយសារអីយើងចូលក្នុងជាបញ្ជីស្បែកខ្មៅនៅក្នុងអន្តរជាតិឆាកអន្តរជាតិយើងជាប្រទេសមួយដែលប្រទេសរំលោភសិទ្ធិប្រជាពលរដ្ឋដែលប្រទេសផ្ដាច់ការនៅក្នុងបញ្ជីខ្មៅអន្តរជាតិយើងដឹងទាំងអស់គ្នាថាលោកខុនសែនឬក៏ថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនទាំងអស់គ្នានឹងមិនមែនពួកគេមិនដឹងទេគេដឹងច្បាស់ខ្លាំងណាស់ព្រោះតែគេដឹងច្បាស់ខ្លាំងនេះឯងបានជាខំប្រឹងប្រុសខំស្រែករាល់ថ្ងៃថាប្រជាពលរដ្ឋហាមប្រជាពលរដ្ឋហួងហែងប្រជាពលរដ្ឋសម្លុតប្រជាពលរដ្ឋកំឡាប្រជាពលរដ្ឋគំរាមប្រជាពលរដ្ឋបើសិនជាអស់លោកទុកប្រជាពលរដ្ឋជាម្ចាស់អស់លោកពិតជាគិតថាប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាជន 100% ទៅហើយនោះចាំបាច់ទៅភ័យខ្លាចធ្វើអីចាំបាច់ទៅរត់ទៅហៀងកងទ័ពប៉ូលីសធ្វើអីលោកសំនឹងស៊ីម្នាក់ឯងឲ្យតែមនុស្ស2នាក់ទៅគ្រៀកកមិនចាំបាច់ប៉ូលីសមិនចាំបាច់ទៅហ៊ានទេគ្រាន់តែអង្គរៈ2នាក់ទៅចាប់គាត់ក៏គាត់រើមិនរួចដែរគាត់អាយុច្រើនណាស់ទៅហើយហើយគាត់ជាមនុស្សដែលគេហៅថាមនុស្សគ្មានកម្លាំងបាយទេមានតែកម្លាំងបញ្ញាតែប៉ុណ្ណោះនោះទេមានតែគំនិតនិងបញ្ញាសម្រាប់មកជួយសង្គ្រោះរំដោះគ្រោះប្រទេសកម្ពុជារបស់យើងនឹងឲ្យផុតពីគ្រោះមរណៈក៏គ្រោះមហន្តរាយអញ្ចឹងហើយគាត់អត់មានរឿងអីគ្រឿងអីដែលយើងត្រូវចាំត្រៀមទៅហ៊ានត្រៀមប៉ូលីសត្រៀមយោធាអីទេព្រោះចុះទៅលើយន្តហោះចាប់គាត់ទៅអានឹងបើសិនជាលោកពិតជាក្លាហានមែនប៉ុន្តែខ្ញុំជឿជាក់ថាឆាកលើនេះឈុតឆាកលើនេះជឿចាស់បើសិនជាសិនជាហ៊ុនសែនហ៊ានធ្វើប្រេះដាស់មែនប្រកាសជាឈុតឆាកដរសែនល្អមើលនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រវត្តិសាស្ត្រនិងចាក្នុងប្រវត្តិសាស្ត្រប្រទេសពិភពលោកនឹងចាប់អារម្មណ៍ថ្កល់ទោសយ៉ាងពេញទំហឹងហើយខ្ញុំជឿច្បាស់ទៀតថានៅក្នុងបច្ចុប្បន្ននៅក្នុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ខាងមុខនេះខ្ញុំជឿច្បាស់ថាលោកហ៊ុនសែនគាត់មិនហ៊ាននៅក្នុងស្រុកទេខ្ញុំមានអារម្មណ៍ថាលោកហ៊ុនសែនព្រោះគេនិយាយប្រាប់ខ្ញុំថ្ងៃមិញហ្នឹងគេនិយាយថាពួកគេបានប្រជុំនាំគ្នាគិតអ្នកថ្នាក់ធំៗមួយចំនួនបានត្រូវភៀសខ្លួនចេញទៅកង្ក្រៅមករយៈក្នុងរយៈព្រោះគេដឹងខ្លាចប្រជាពលរដ្ឋភ័យខ្លាចប្រជាពលរដ្ឋមានអប្រាអំពើហិង្សាដោយប្រទេសមួយចំនួននៅខាងក្រៅតែយើងមិនចាំបាច់លើកពីប្រទេសអ្នកដទៃទេចង់និយាយថាបើទោះបីជាអញ្ចឹងក៏ដោយខ្ញុំចង់និយាយថាហ៊ុនសែនយើងជឿច្បាស់ថាគាត់មិនហ៊ាននៅក្នុងស្រុកទេពីព្រោះគាត់បានប្រជុំកោះហៅដាក់កងទ័ពឬក៏ដាក់កងទ័ពបរទេសមួយចំនួនដែលគាត់បានពឹងពាក់ឲ្យមហុំពាត់ផ្ទះគាត់ធ្វើយ៉ាងណាការពារកំឲ្យប្រជាពលរដ្ឋប្រើកំពើហិង្សាអាចឈានទៅដល់ការដុតផ្ទះសម្បែងរបស់ផ្ទះគាត់ពីព្រោះប្រជាពលរដ្ឋឃើញយើងដុតផ្ទះគាត់លុះត្រាតែថ្នាក់ដឹកនាំរបស់គ្រូតាតែយោធាប៉ូលីសអង្គរៈទាំងអស់នឹងវាយដំធ្វើបាបឬក៏បាញ់សម្លាប់ដល់ពួកគាត់ដល់ពេលនោះអត់មានណាម្នាក់អាចស្មានដឹងថាហេតុការណ៍នឹងកើតឡើងនឹងវាទៅយ៉ាងម៉េចនោះទេអញ្ចឹងហើយហ៊ុនសែនគាត់ដឹងចឹងហើយបើគាត់ហ៊ានបដិញ្ញាចិត្ត
ថាយកប្រជាពលរដ្ឋខ្លួនឯងជាសត្រូវពេលនោះគាត់ក៏ត្រូវហ៊ានបដូរជីវិតគាត់ក៏មិនប្រកាសជាមានសក្តិសិទ្ធិនៅក្នុងអនាគតខាងមុខនេះអាយុជីវិតអាថ្ងៃអវសានជីវិតរបស់គាត់ក៏ដូចជាអវសាននៃនយោបាយរបស់គាត់ថ្ងៃអវសានគណៈបករបស់គាត់ថ្ងៃអវសានជីវិតគ្រួសាររបស់គាត់អាចឈានទៅដល់ថាទីបញ្ចប់ដែរបើសិនជាគាត់ហ៊ានប្រើអំពើហិង្សាដោយប្រការណាមួយទៅលើប្រជាពលរដ្ឋនៅថ្ងៃនោះពិតប្រាកដមែនអញ្ចឹងខ្ញុំជឿច្បាស់ថាតាមដំណឹងព័ត៌មានដែលខ្ញុំទទួលបានគឺគាត់ត្រូវតែភៀសខ្លួនចេញនៅថ្ងៃនោះមិននៅក្នុងស្រុកទេបើតាមខ្ញុំដឹងហើយមិនត្រឹមតែគាត់ទេថ្នាក់ដឹកនាំមួយចំនួនទៀតក៏ចូលរួមក៏ភៀសខ្លួនដែរតែគេមិនប្រាប់យើងនៅកន្លែងណានៅឡើយទេតែបើតាមខ្ញុំដឹងគាត់គាត់និយាយថាពួកគេប្រជុំគ្នាពិភាក្សាចំណុចនឹងដែរហើយគេថាបើមើលស្ថានភាពបើស្ថានភាពឲ្យលេងបានឲ្យយោធាទាហាននឹងប្រកាសប្រជាពលរដ្ឋតើបើស្ថានភាពមើលទៅមិនអាចទេគេសុំកុំឲ្យធ្វើព្រោះគេមានគេតាមមើលស្ថានភាពបើមនុស្សទៅចោលលើសលុបគេអត់ធ្វើទេតែបើប្រជាពលរដ្ឋយើងទៅតិចតួចស្រួយស្ដៅមើលទៅអាចគេធ្វើបានគេស៊ីបានគេនឹងចាត់វិធានការធ្វើភ្លាមនេះគឺជាផែនការរបស់គេនឹងក្រុងធ្វើគេហុំព័ទ្ធពលានយន្តហោះទាំងពីរគេហុំព័ទ្ធផ្ទះគាត់និងផ្ទះមន្ត្រីរាជការមួយអឺថ្នាក់ដឹកនាំមួយចំនួនអ្នកធំធំអយុធាហុំពាត់ហ្នឹងមិនមែនមានតែហុំពាត់នឹងចាប់គាត់ទេហុំពាត់ការពីបាទហើយនឹងទីលានប្រជាធិបតេយ្យហើយព្រមទាំងដែលពួកគាត់ទាំងអស់គ្នានឹងភៀសខ្លួនចេញហើយគាត់ដាក់គម្រោងផែនការថាបើសិនជាស្ថានភាពនោះមានដំណោយផលអាចចាប់ឱកាសនឹងបានត្រូវធ្វើភ្លាមតែបើប្រជាពលរដ្ឋយើងមកលើសលប់ទប់មិនបានទេគាត់មិនអោយយោធាធ្វើទេព្រោះគាត់ដឹងថាបើធ្វើក្រៃលោមហន្តរាយដល់គ្រួសាររបស់គាត់ពុជពងវងតកោសាវតារបស់គាត់វាមានចំនួនតររាប់ពាន់អ្នកតាំងពីចលួតចលីអីទាំងអស់តាំងពីកូនទាំងបចៅគាត់អញ្ចឹងគាត់មិនអាចភៀសខ្លួនកូនគាត់ទាំងអស់ឲ្យទៅនៅក្រៅប្រទេសទាំងអស់ទាំងស្រុងនោះទេឬក៏ចាក់បើទោះបីជាគោយកកូនគាត់ទៅបានក៏នៅចៅយកចៅកូនក៏ទៅបាននោះបងប្អូនចដូនមួយចលួតមួយចលីរបស់គាត់នឹងច្រើនណាស់ហើយម្យ៉ាងទៀតអានឹងជារឿងមួយរឿងពីរគឺផលប្រយោជន៍រោងចក្រសហគ្រាសទាំងអស់អាចឈានទៅដល់ការដុតបំផ្លាញបើសិនជាគាត់ហ៊ានធ្វើអ្វីមួយឲ្យហួសហេតុទៅលើប្រជាពលរដ្ឋមែននៅក្នុងថ្ងៃទី9ខែវិច្ឆិកានឹងអញ្ចឹងគាត់បាននិយាយខ្លួនឯងទេពាក្យទាំងអស់ហ្នឹងមិនមែនខ្ញុំតែនិយាយទេគាត់ថាគាត់មានការព្រួយបារម្ភព្រោះគាត់គិតថាបើប្រជាពលរដ្ឋមានកំហឹងខ្លាំងរហូតដល់ថាទប់មិនបានអាចឈានទៅដល់ដុតផ្ទះគាត់ដុតផ្ទះកូនគាត់ដុតផ្ទះមន្ត្រីថ្នាក់ដឹកនាំមួយចំនួនទៀតហើយក៏ដុតទៅដល់រោងចក្រទៅទៀតអញ្ចឹងហើយចំណុចនេះហើយដែលពួកយើងមានការព្រួយបារម្ភអញ្ចឹងហើយសូមលោកហ៊ុនសែនឯងនឹងសូមលោកសុកអេសាននឹងសូមកុំមានគណិតពុតត្បុតកុំឲ្យមានគណិតពុតត្បុតចោលម្សៀតកុំឲ្យមានល្បិចកិច្ចកលអីចង់ធ្វើចង់ហៅថាចង់ធ្វើមានគណិតពុតត្បុតឬល្បិចកិច្ចកលអីដើម្បីចង់កបក្រាបប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋជាម្ចាស់របស់យើងទាំងអស់គ្នាជាម្ចាស់ទាំងអស់គ្នាជាម្ចាស់អស់លោកមិនមែនអស់លោកជាម្ចាស់ពួកគាត់ទេចឹងហើយគួរតែពិចារណាចំណុចទាំងនេះបើអស់លោកពិតជាចង់បានសុខសេរីភាពឲ្យគិតគូរពីរឿងប្រទេសជាតិរបស់យើងគិតគូរពីរឿងអាយុជីវិតរបស់ជាតិគិតគូរអាយុជីវិតរបស់ប្រជាពលរដ្ឋមែនកូនគេក៏មិនខុសពីកូនយើងដែរយើងត្រូវដឹងថាយើងឈឺចាប់ប៉ុណ្ណាដែលពេលកូនយើងត្រូវរបួសពេលត្រូវកូនយើងត្រូវគេវាយដំកូនគេក៏ដូចចឹងដែរដូចគ្នាគឺមនុស្សដូចតែគ្នាទេលោកត្រូវមានការពិចារណាទៅចំណុចត្រង់ហ្នឹងត្រូវមានពិចារណាញៀនឲ្យបានច្រើនត្រូវការឲ្យគិតគូរឲ្យបានច្បាស់បើសិនជាលោកធ្វើបាបគេអំពើបាបកម្មអំពើពាលអំពើជង់ក្នុងរបស់លោកទាំងអស់ដែលធ្វើហ្នឹងវាប្រមូលផ្ដុំបន្តិចម្ដងបន្តិចម្ដងបាបមិនទាន់តាមទាន់លោកនៅសមាជិកលោកនៅមានបនខ្លះបាបមិនទាន់តាមទាន់ពេលដែលលោកសាងបាបច្រើនពេកពេលតែបាបតាមទាន់អាបនវាអស់នោះអាបាបកញ្ញៃលោកឯងពេលលោកឯងនោះរត់ដីកប់អត់មានទេចំណុចត្រង់នេះខ្ញុំចង់ជម្រាបថាការដែលមានគម្រោងផែនការចង់ដាក់គោលការណ៍នេះគោលការណ៍ឬក៏ផែនការចង់បក្រាបប្រជាពលរដ្ឋនៅពេលដែលថ្ងៃប្រជាពលរដ្ឋក្រោកឈរថ្ងៃទី9វិច្ឆិកាមកធ្វើដំណើរមកស្វាគមន៍អមដំណើរលោកសំរងស៊ីឬក៏អាចថាប្រជាពលរដ្ឋយើងវាយសម្រុកចូលក្នុងពលានយន្តហោះពីព្រោះមានយោធាច្រើនយ៉ាងណាក៏ដោយបើប្រជាពលរដ្ឋយើងដើរចូលទៅទាំងរាប់ម៉ឺនរាប់សែនយោធាមិនហ៊ានបាញ់ទេយើងប្រកាសជាអាចទៅជួយអបអរសាទរនិងជួយលោកសំរងស៊ីចេញពីពលានយន្តហោះបានដោយបរិបូរដោយសុវត្ថិភាពនេះជារឿងពិតយើងត្រូវតំណងគ្នាធ្វើនំនេះហ៊ានបើបងប្អូននៅតែខ្លាចបងប្អូនទៅត្រឹម100 200នាក់10នាក់គេក្បួចចាប់យើងហើយគេមិនបាញ់ក៏គេចាប់យើងដាក់គុកដែរតែបើបងប្អូនទៅរាប់ម៉ឺនរាប់សែនរាប់លានពលានយន្តហោះទាំងនៅពលានយន្តហោះទាំងនៅសៀមរាបព
liên chẳng hát tăng nô bộ trưởng tống tôi không bay chia nô mùi na cái đời bong ôn trâu tật tâu ấy ban kia chàng dạy thị bẩm phật tâu ấy trâu ban kia chàng dạy thị bẩm phật vô thiên miên và màn bọn cái đời có mình xa nâng bị chia bọt đây mình ách plong gặp lương thông bàn thế mình ách bó rốt kro bia bị chia bọt bàn thế hay rốt kro sao tiết bị thi đèl bà tam côn bọc bọc nhóm thua thua thị hiện Amerika ngay còn nó thua thì hiện sắp ngay nó cứ thao rốt kro bà mò kia nó thua ạc kà thị bà khăn kia lốt lang lư rốt kro nó thua ạc kà thị cứ rốt kro cứ phê dài cứ xoan xa lao ấy chẳng nhầm chọn dễ tha cực lương thông đi mùi bà mà đó kia hai thua ạc kà thị bà anh ấy chỉ côn bọc bọc nhóm để thua thì hiện Amerika càng chiếc đạp cho nam ấy còn dễ tha rốt kro cực lương thông đi bàn đà nó chẳng thị rứ có bàn thế bà sân chì kê nó mà nó chết thua ạc kà thị tụi miền nào cũng lương tụi bánh và bé cũng vẫn là chợ đây vì luôn nó chết kỹ hái cứ chạp ấy chẳng sợ sạc đây máu bao miền kia đạn chẳng men bị chia bột khmai dương cứ chạp đôi nô bật tê lì bi đứa cứ bật tê đầu tê tiệt bạn trong trong này gì đi cứ trong bàn chân cầm lá từ đó rót tháp bị báo thả dương đừng tra bơ hướng giá thế bàn tay bà rót tháp bị báo là bọc khmai đặc nòm đòi ai cả bạn đặc nòm đòi lộ con sai ní bà hiến phơ ẩm phơ prey sai ẩm phơ dùng con ông ẩm phơ ba bạc cam hiện đã cầm rong phai naka đầm bay cầm bạc cam và chia bọn men ở thay nâng trong chưa chạy thả lò mới nà mình tâm từ miên lưới cha an tra chiết kê đừng chạm vào năm cao tô đã tô dạng thôn thô ai chiên từ đó kha cắt tô nó lưới ai ICC hay mà giang tiết mình tâm từ năm nội tế và chia bọn ai chiên từ đó cả đất tiền lộ con sai đất rong chạ đó bê nút trong chưa cho bà ta lô con sàn rồi đầy cọp khuyến thị bê nút lô con sàn trong nghĩa mà rô plâu trâu bình trong ảnh vô luôn tư bà chìa bà rốt có khu bê đầy tại bà lô con sàn vô lõ cầm ói thua ấy bà chìa bà rốt vô lõ ảnh nhát ói bà chìa bà rốt mà hai hôm ôm tâm nào lục xóm năng sĩ thoa mà đà bà sân dân lô con sàn mà thua ấy bà chìa bà rốt tế bà lô con sàn mình bà kra bà chìa bà rốt tế hay mình bằng cách cho bác thầm mây nằm bây giảm lắp chắp chong bà chìa bà rốt tế cứ hôn xa anh ai miên chỉ vượt ruộng nô bàn dư bằng tịch ai tha tha mà trâu miên ca trò chá hay miên ca xâm rùa lạc nế dương ai lập thị dương ai bà cút bà chê nế đòi dựa thổ cái nắp bạc bà chìa chôn bà chìa bà rốt trong bàn cứ ớt miên chong bằng phai lô hôn xa anh ớt chong xâm lắp lô hôn xa anh ớt chong xâm lắp lô xò khênh ớt chong xâm lắp lô sọc ấy sàn ớt chong xâm lắp lô chìa vốn ớt chong xâm lắp lô tìa bánh ớt chong xâm lắp lô bạ sạc khôn ớt chong xâm lắp lô áo chuyển tiên rứa con nè đã tây tiện lạ chả nà trong rộp màn ớt tì mình chong xâm lắp ớt lô tì tại con là chong ấy ớt lô xong nâu ở vây đã ớt lô plan bì dương ụ tì hoa đã pram bôn bẩm bơ nè tam krom bởi xa khôm giả cắt xong ở dương vinh mà rồi bẩm bay nè mà rồi đắp bẩm bay nè ở lâu vì nâu ta mà rồi chiêng thế bàn tay giả nàng đói xong ở dương vinh xong tôi mà rồi đắp bẩm bay cả ấy đứa chỉ đứa bên ớt miếng này tụi bay miếng kì rốt chô tâu khang cái nạp bạp chìa chôn cái đói kì rốt tôi thật luôn thế cả ấy ạ sẵn nạ kì nâu đỏ đài mà rồi bẩm bay thật phim mà rồi đắp hai sạp nam bà xong tôi cả ấy hai sạp nam cả ấy cứ xong ở dương vinh tụi bay chìa hai sạp nam nó khu hẳn nạt hai cả đói cái đấy có bàn tay sứt dương mình tuân bán bọc chân nó sọp nó chấp mắt đây từ tu school đòi bà chìa bọt khmai dương nó lại thế cả bị bọc chân nó khai cả cái đá chân này tìm phê bốn chân phí bọn đập bằng bay cái lo mà đi bà chìa bọt ọt tuân từ tu school ọt tạ chết có ọt tuân từ tu school đây chẳng ạ sẵn nạ nó bọc dương nó ai to tụi bay khu hẳn nạt bàm chân nam hai cả đói có ai to đấy bà dương mình tuân bọc chân nó bán sở đấy dụt thua cho bà luôn chẳng sâu xong à hai sạp nam cái ấy mà ở dương vĩnh mà rồi bẩm bơ tam complex tam complex sa không không sừng cát từng ao nâng mà ao dương vĩnh hai nâng ao bị chia bớt dương châu vĩnh cứ dương trong ban tập phần nâng thế đại lục bẩm plan kế lục plan kế lục thừa bạc kế rồi hai bạc kế thá là ai nội nghiêm hay là na cái thừa ban bà sân được trong đa từ châu con ông tiền lục hay vô trộm sầm bát bảo lục hay bạc từ lục ai cầm to đáy đặt nội nghiêm tôi chẳng sốc hay lốp sóc chặt đại tỷ bạc trăm châu từ đó rầm lốp chào cô lốp ánh rầm lốp cô lốp ánh hay prap thằng lốp ánh nội nghiêm tôi trăm chặt cô lốp ánh vô từ lụa tê mình thử ấy tê hay lốp ánh ớt lốp ánh prap lốp ánh ánh để xua nhắm chẳng anh thế bạc trăm rầm lốp hay chặt cô chào lốp ánh tôi ơi anh ấy trong cái ti ho thế bạc trăm mà mình chỉ mình chẳng thế bạn ta tôi giang na cái đó anh ấy còn là ta ở ti ho con ông này ẩm bơ ớt lốp để cả bông thưa mình khóc nên chẳng thế chốt tiệc kế vô trọt sầm bát kế ở hái rồng lốp côn một con kế hái vô côn một con kế từ lụa tiết ớt ao kế to bà đi ham to bà đại khạt tôi là ca tê lê rồi bỏ lốp ham to bà hãy biết mình nó cút để đưa thưa tam lục anh chẳng vì ớt trâu tê cái nông rương đi bị phốp lốp ăn trạ bị phốp lốp nè nát cái đăng thạc cầm nít bút bật là bách cây co là bỏ ruột thạp bị ba là hôn sen
ដែលដឹកនាំដោយឯកបៈនេះវាអត់មានប្រទេសណាដែលកាន់លទ្ធិប្រជាធិបតេយ្យដឹកនាំបកតែមួយទេវាអត់មានទេយ៉ាបងមិនយ៉ាងតិចបំផុត7បកដែរភាគច្រើន2ទៅ3បកដែរចង់និយាយថាយ៉ាងតិចបំផុត7បកដែលដឹកនាំប្រទេសអញ្ចឹងហើយក្នុងកលៈទេសៈនេះលោកខុនសែនត្រូវតែភ័យអត់ត្រូវតែគិតគូរពិចារណាឡើងវិញត្រូវតែមានដំណោះស្រាយដល់ជូនដល់ប្រជាពលរដ្ឋអ្វីដែលយើងចង់ធ្វើអ្វីដែលយើងក្រោកឈរអ្វីដែលយើងចង់បានគឺចង់បានអ្វីដែលលោកឯប្លន់ពីយើងតែប៉ុណ្ណោះទេយើងអត់ចង់បានអ្វីលើសពីនឹងទេមិនមែនសម្បត្តិយើងយកអត់យកទេយើងគឺជាមនុស្សដែលមានទស្សនវិទ្យានិងសច្ចៈយុត្តិធម៌ត្រឹមត្រូវមានសក្កិតយុត្តិធម៌ច្បាស់លាស់ទស្សនវិទ្យានេះជាធម៌มันអាចដែលយើងជាមនុស្សដែលមានគុណធម៌ទាំងអស់គ្នាថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិមិនថានៅក្រៅនៅក្នុងប្រទេសយើងទាំងអស់គ្នាអត់ចង់បានផុនរបស់អ្នកដតីទេចង់បានតែរបស់ផុនយើងតែមួយគត់របស់យើងមានបណ្ណាយើងចង់បានមកវិញប៉ុណ្ណឹងអត់មានឯងប្លន់យើងហើយប្រាប់យើងថាយករបស់ផុនយើងហើយប្រាប់ថាយើងអនុស្ងៀមកំតវ៉ាកំធ្វើអីចង់បានសុខបើឯងប្រទេសគេសុខស្រួលហើយសុខស្រួលយ៉ាងម៉េចបានឯងប្លន់ផុនគេយកផុនគេហើយយកទៅដេកបន្ទប់បំផ្លិតបំផ្លាញយកទៅដុតផ្ទះគេចោលហើយហើយយកទ្រព្យសម្បត្តិគេចាប់កូនប្រពន្ធគេយកទៅលក់យកទៅដូរអស់ហើយហើយប្រាប់ប្តីគេប្រាប់បងប្អូនគេថាកុំអោយតវ៉ាមានតែមនុស្សឈួតដែលធ្វើតាមតែឯងគឺអត់អញ្ចឹងទេខ្ញុំចង់និយាយថាមនុស្សក្នុងលោកនេះទោះបីឈួតយ៉ាងណាក៏មិនទាន់ដល់ថាឈួតមិនយល់អំពីហេតុផលដែលលោកឯងកំពុងតែធ្វើនេះដែរអញ្ចឹងលោកសុកអេសានខ្ញុំចង់ជម្រាបម្ដងទៀតចង់បង្កើតច្បាប់ថ្មីដើម្បីចង់មានច្បាប់ថ្មីនឹងសម្រាប់ចាប់ចងប្រជាពលរដ្ឋណាដែលហ៊ានចូលរួមធ្វើមហាចូលរួមដើម្បីអនដំណើរលោកសំឡងស៊ីអញ្ចឹងមានន័យថាលោកកំពុងតែទាល់ច្រកហើយបើលោកមិនទាល់ច្រកទេលោកមិនចាំបាច់បង្កើតច្បាប់ថ្មីទេបើតាមរបាយការណ៍បើតាមការលោកមានប្រសាសន៍ជាច្រើនដងច្រើនរាប់សិបដងរាប់ពាន់ដងមកហើយតាំងពីថ្ងៃបោះឆ្នោតថ្ងៃទី29ខែកក្កដាឆ្នាំ2018រហូតមកដល់ថ្ងៃនេះលោកថាគណៈបកប្រជាជនជាប់ឆ្នោត 100% ប្រជាពលរដ្ឋលោកបោះឆ្នោតឲ្យ 100% ក្នុងប្រទេសនឹងអត់មានអណាគេស្អប់លោកហ៊ុនសែនទេអត់មានអណាគេមិនចូលចិត្តគណៈបកប្រជាជនទេឥឡូវចាំបាច់ភ័យខ្លាចប្រជាពលរដ្ឋមកអមមកចូលរួមអមតំណាងលោកសំនឹងស៊ីធ្វើអីវាអត់មានទេវាអត់មានទាល់តែសោះហើយបើសិនជាពិតជាប្រជាពលរដ្ឋខ្មែរគ្រប់គ្រងស្រឡាញ់លោកហ៊ុនសែនស្រឡាញ់គណៈបកប្រជាជនដល់ម្លឹងមែនលោកសំនឹងស៊ីតូគ្មានណាមកទទួលទេអញ្ចឹងលោកមិនចាំបាច់បង្កើតច្បាប់ថ្មីអីនោះទេច្បាប់ថ្មីចោលម្សិលព្រៃផ្សៃហ្នឹងមិនចាំបាច់បង្កើតទេលោកចាំតែទៅចាប់លោកហ៊ុនលោកសំនឹងស៊ីពីលានយន្តហោះទៅចាប់ហើយមិនចាំបាច់ព្រួយភ័យទេមិនដាច់មិនចាំបាច់ដាក់យោធាបលិសការពារនៅពីលានយន្តហោះនោះទេបើតាមរបាយការណ៍ដែលយើងដឹងដំណឹងព័ត៌មានដែលយើងបានលេចធ្លាយដឹងមកដល់ពួកយើងថាលោកនឹងក្រុងដាក់យោធា2ជាន់នៅក្នុងពលានយន្តហោះការពារមួយជាន់ហើយមួយជាន់ទៀតការពារមិនឲ្យប្រជាពលរដ្ឋនឹងចូលទៅដល់ពលានយន្តហោះនោះទេដើម្បីចាំបើលោកខ្លាចសំរងស៊ីសឹងរីឯនេះនោមទៅហើយនឹងសំបីតែលោកសំរងស៊ីម្នាក់ឯងក៏លោកដាក់កងទ័ពពាត់2-3ជាន់ហើយមានន័យថាម៉េចមានន័យថាលោកជាមនុស្សកំសាច្បាំងជាមួយមនុស្សម្នាក់ដែលអត់មានអាវុធនៅក្នុងដៃហើយគាត់មានបញ្ជនអាមីជាងអាយុ60ទៅហើយហើយគាត់គ្មានកម្លាំងទប់ទល់កម្លាំងថាជាមួយមនុស្សរាប់រយរាប់ពាន់នាក់សូម្បីតែមនុស្សម្នាក់នឹងក៏លោកគ្មានកម្លាំងតដែរលោកមានតែកម្លាំងបញ្ញានោះទេដែលអាចនាំយកមកដើម្បីជួយរំដោះគ្រោះប្រទេសកម្ពុជារបស់យើងនឹងឲ្យផុតពីគ្រោះកាចគ្រោះកាចនឹងលោកកំពុងតែដឹកនាំប្រទេសរបស់យើងនឹងកាន់ធ្វើដំណើរឆ្ពោះកាន់ទៅលោកជ្រោះមរណៈទៅហើយចិត្តមហន្តរាយចិត្តអស់ទៅហើយប្រជាពលរដ្ឋយំស្រែកដង្ហោយហៅក្នុងប្រវត្តិសាស្ត្រខ្មែរតាំងពីដូនតាម៉ាកុងរបស់ខ្មែរយើងមកដែលមានប្រទេសខ្មែរយើងណាដែលមានបងប្អូនកូនក្មួយចំណាក់ស្រុករាប់លានអ្នកអញ្ចឹងទេអត់ដែលមានទេបើទោះបីថាមានក៏មិនដល់រាប់លានអ្នកអញ្ចឹងដែរឥឡូវយើងគិតមើលថៃយួននៅក្បែរចិត្តយើងសំបីតែយួននេះកុំមនីសផ្ដាច់ការក៏គេមានចំណុចខ្លះល្អជាងយើងឆ្ងាយណាស់ប្រជាពលរដ្ឋគេរស់នៅបានសក្តិសិទ្ធិសេមសានហ៊ានតវ៉ាប្រឆាំងជាមួយនឹងរដ្ឋាភិបាលយួនដែលបកលដីឲ្យចិនដែលសម្បត្តិដីចិនឲ្យដូចមានចំនួន90ឆ្នាំអីជាដើមអញ្ចឹងឬក៏99ឆ្នាំគេហ៊ានតវ៉ាប្រឆាំងវាយរដ្ឋាភិបាលវាយបលិសឬក៏យោធារបស់រដ្ឋាភិបាលយួននឹងបានហើយប្រជាពលរដ្ឋគេមានភាពក្លាហានហើយគេហ៊ានហើយរដ្ឋាភិបាលគេនៅតែមិនអាចធ្វើអ្វីបានត្រង់ប្រជាពលរដ្ឋទាំងអស់នោះទេនៅតែមានការគោរពសិទ្ធិខ្លះដែរចុះយើងកាន់នៅលិទ្ធិយើងកាន់តាមមាគានៅលិទ្ធិប្រជាធិបតេយ្យលោកខាងលិចដែលមានសេរីនិងយុត្តិធម៌ច្បាស់លាស់ហើយដូចខ្ញុំជម្រាបអញ្ចឹងលិទ្ធិមាគាលិទ្ធិប្រជាធិបតេយ្យនេះគឺជាខ្នាតជាលក្ខណៈអន្តរជាតិបានន័យថាជាសកលពិភពលោកនេះគេទទួលបានមនុស្សត្រូវការដេកមនុស្សត្រូវការមានចំណុចពិសេសគឺមាន4មុខដូចគ្នាទី1គឺយើងត្រូវការញ៉ាំ
ទី2យើងត្រូវការទី1យើងត្រូវការញ៉ាំទី2ត្រូវការដេកទី3គឺត្រូវការសេរីយុទ្ធធម៌ទី4គឺត្រូវការសេរីភាពអ្នកណាក៏ត្រូវការវាដែរគឺអត់មាននរណាម្នាក់អត់ត្រូវការទេអានឹងមិនចាំបាច់មានថាខ្មែរផ្សេងចិនផ្សេងយួនផ្សេងអត់ទេអត់មានទេច្បាប់គឺច្បាប់ច្បាប់គឺច្បាប់ខោអាវដោយឯងនិយាយដូចថ្ងៃមុនខ្ញុំស្ដាប់លោកណាទេនិយាយខ្ញុំភ្លេចហើយអាមន្ត្រីរាជការគេនឹងធំដែរគេថាអាវខ្វាសេអាមេរិកកាំងយើងយកមកពាក់មិនកើតខ្ញុំថាមានអត់មិនឈួតអាខ្វាសេគេធ្វើគ្រប់ខ្សែគាត់ថាម៉ូតនឹងតដែលនឹងម៉ូតខ្វាសេគ្រូសេនឹងមានតែមនុស្សឯឈួតទេនិយាយភ្លើភ្លើចឹងអត់ដឹងខ្យល់អីអាគ្រូសេខ្ញុំមាន10 20ខ្ញុំសឹងនិយាយថាចិត្តដល់30ចិត្តដល់30គ្រូសេហើយតែខ្ញុំមានគ្រូសេច្រើនពួកខ្ញុំធ្វើការពាក់អាគ្រូសេអញ្ចឹងធម្មតាខ្ញុំមានតូចល្អទេប៉ុន្តែខ្ញុំពាក់អាគ្រូសេអាមេរិកកាំងបានពីព្រោះវាម៉ូតនឹងខ្ញុំស្រឡាញ់ម៉ូតនឹងដែលនឹងយើងចង់បានប៉ុណ្ណាក៏បានត្រូវយើងដូចគ្នាពាក់ស្រួលដូចគ្នាយើងពាក់ពាក់ស្អាតដូចគ្នាគ្រាន់តែថាមានតូចនិងធំគេធ្វើសាយទៅតាមនឹងតើគ្រូសេនោះតើគ្រូសេតើតម្លៃដូចតែគ្នាតម្លៃអាធំក៏ប៉ុណ្្នឹងតម្លៃអាតូចក៏ប៉ុណ្្នឹងគឺដូចតែគ្នាទេអត់ខុសគ្នាទេឲ្យគេហៅថាវាមានស្តង់ដាររបស់វាវាមានសាយ1ថៃស៊ូសាយ3ឧទាហរណ៍អញ្ចឹងខ្ញុំឧទាហរណ៍ថា1 2 3ចុះសាយដល់10ក៏ដោយតម្លៃដូចគ្នាម៉ាកដូចគ្នាម៉ូតដូចគ្នាយើងពាក់បានដូចគ្នាអញ្ចឹងមានតែមនុស្សភ្លើមួយចំនួនដែលគិតនិយាយស្ដីមកអត់បានពិចារណាគិតថាអើអាមេរិកកាំងយើងយកមកពាក់មិនកើតនិយាយយូរយូរទៅឡប់ខ្ញុំមនុស្សចូលចិត្តការទទួលទានខុសគ្នាមែនការទទួលទានហាំបឺហ្គឺការទទួលទានបាយទៅតាមទម្លាប់ស្រុកទេសដែលយើងរស់នៅសូម្បីនៅស្រុកខ្មែរយើងក៏ខុសគ្នាដែរប្រទេសស្រុកភូមិណាប៉ុន្តែច្បាប់នៅតែច្បាប់ច្បាប់គ្រប់គ្រងប្រទេសគឺនៅតែណានាក៏មិនអាចប្រលូកបានដែរដូចគ្នានៅក្នុងប្រទេសស្រុកណាខ្លះគេចូលចិត្តញ៉ាំរបស់អីស្រុកណាខ្លះស្រុកចិត្តញ៉ាំរបស់អីខ្ញុំឧទាហរណ៍ដូចខ្ញុំស្រុកខ្មែរខ្ញុំមិនដែលស្គាល់ម្អមទេម្អមស្រុកខ្មែរយើងពេញនិយមណាស់ខ្ញុំដឹងតែបងប្អូនចូលចិត្តច្រើនខ្ញុំធំម្អមគឺខ្ញុំអត់បានទេគឺធំគឺធំម្អមនេះហើយនឹងអីស្រុកត្រុកនេះស្រុកខ្លះគេចូលចិត្តណាស់ប៉ុន្តែសួរថាស្រុកទាំងអស់ហ្នឹងគោរពច្បាប់ខុសយើងទេអ្នកដែលចូលចិត្តញ៉ាំមកអមដែលខ្ញុំអត់ចេះញ៉ាំនឹងសួរតែច្បាប់ខុសយើងទេថាអត់ខុសគ្នាទេច្បាប់រដ្ឋាភិបាលច្បាប់ប្រទេសយើងដឹកយើងគោរពដូចគ្នាការចូលចិត្តទទួលទាននិងការចូលចិត្តស្លៀកពាក់ខុសគ្នាជារឿងដោយឡែកក្រៅខ្លួនទេច្បាប់គឺជាច្បាប់ជាផ្លូវជាមាគ៌ាសម្រាប់តម្រង់តម្រូវឲ្យមនុស្សល្អនិងអាក្រក់អាចដើរចូលគ្នាបានអាចចិញ្ចឹមជីវិតរស់រានមានជីវិតចិញ្ចឹមជីវិតរស់នៅជាមួយគ្នាបានដោយសុខសន្តិភាពដោយអ្នកធំមិនអាចធ្វើបាបអ្នកតូចដោយអ្នកតូចមិនអាចខ្លាចធំយើងអត់ត្រូវការខ្លាចអត់ត្រូវការញញើតអ្នកណាទេព្រោះច្បាប់ជារបងជារនាំងសម្រាប់ជួយការពារយើងទាំងអស់គ្នាមិនថាអ្នកតូចអ្នកធំអ្នកក្រអ្នកមានគឺច្បាប់នឹងឯងគឺជាអាវុធរបស់យើងទាំងអស់គ្នាការពារយើងមនុស្សទូទៅអញ្ចឹងហើយយើងចង់និយាយថាលទ្ធិកាមាគាលទ្ធិប្រជាធិបតេយ្យនេះគឺជាផ្លូវមួយដ៏ប្រពៃដែលយើងត្រូវការទាំងអស់គ្នាចាំបាច់ត្រូវដើរផ្លូវនឹងដើម្បីចិញ្ចឹមជីវិតឲ្យរស់ឲ្យដែលយើងត្រូវការបើយើងបានជាមានបើយើងបានជាចុះហត្ថលេខាយើងបានបានចុះហត្ថលេខាសន្យាថាយើងនឹងយកច្បាប់មាគាលទ្ធិប្រជាធិបតេយ្យលោកខាងលិចមកដើរដើម្បីធ្វើដំណើររួមគ្នានៅក្នុងប្រទេសកម្ពុជាដឹកនាំប្រទេសអញ្ចឹងយើងត្រូវតែអនុវត្តតាមគេតាមជាលក្ខណៈច្បាប់សកលយើងមិនអាចងាកបានទេអញ្ចឹងប្រទេសដទៃទៀតគេនឹងមានការជួយយើងដោយសារតែយើងកាន់នៅមេគាលទ្ធិប្រជាធិបតេយ្យដែរឧទាថាមានសំណោមានជំនួយគេជួយមកយើងមិនដាច់មិនចាំបាច់សងមានអង្គការជាច្រើនមកជួយយើងជួយប្រទេសយើងហើយក៏មាននិវេនយោបាយទុនមកជួយយើងឬក៏មានលុយកម្ចីអីទាំងអស់ហ្នឹងហើយក៏ធ្វើឲ្យយើងបោះឆ្នោតឲ្យមានមន្ត្រីធ្វើនយោបាយមន្ត្រីឬប្រធានប្រតីទាំងអស់ហ្នឹងដោយសារច្បាប់ហ្នឹងអញ្ចឹងបើសិនតែយើងអត់មានច្បាប់ហ្នឹងសូម្បីតែនយោបាយរដ្ឋមន្ត្រីហ៊ុនសែនក៏អត់បានធ្វើនយោបាយមន្ត្រីលោកហ៊ុនសែនសប្តាហ៍ហ្នឹងបើអត់កាន់នៅលទ្ធិប្រជាធិបតេយ្យហ្នឹងទេណាលោកឯងប្រហែលជាយួនយកទៅក្លេបាត់ហើយប្រហែលនោះបើយួនមិនអាចទុកលោកឯងមកដល់ពេលនេះទេថាមិនត្រូវតាំងពី10ឆ្នាំ20ឆ្នាំមុនយួនវាកំចាត់ចង់ដាក់អ្នកថ្មីបាត់ហើយប៉ុន្តែដោយសារតែប្រទេសយើងនឹងងាកមករកលទ្ធិប្រជាធិបតេយ្យទាន់ពេលលោកហ៊ុនសែនក៏មិនចាំបាច់ស្លាប់ប៉ុន្តែលោកឯងបានធ្វើនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីក៏ដោយសារតែមានច្បាប់លទ្ធិប្រជាធិបតេយ្យនឹងដោយសារតែមានការតែសិទ្ធិសញ្ញាទីក្រុងប៉ារីសនឹងដែរមិនមែនលោកឯងនឹងអ្នកនាំសុខសន្តិភាពជូនជាតិទេសុខសន្តិភាពជូនជាតិនេះមិនមែនដោយសារលោកហ៊ុនសែនទេអញ្ចឹងសរុបសេចក្តីមកខ្ញុំចង់ជម្រាបទៅប្រាប់បងប្អូនទៀតថាការពិតជាក់ស្ដែងលោកហ៊ុនសែនកន្លងមកធ្លាប់និយាយថាគាត់ជាអ្នករកគាត់ជាអ្នកដែលនាំយកមកសុខសន្តិភាពដល់ប្រទេសជាតិការពិតគាត់
កុហកបោកប្រាស់ធ្វើជាបិទកុហកបោកប្រាស់ប្រជាពលរដ្ឋឡើងប្រជាពលរដ្ឋលើងសាក់ថ្ងៃឡើងជ្រិញឡើងវិលដោយសារអីការពិតដោយមានសន្ធិសញ្ញាទីក្រុងប៉ារីសនៅថ្ងៃទីយើងទាំងអស់គ្នាដឹងហើយថ្ងៃទី23តុល្លារឆ្នាំ1991ដែលនាំមកនៅសុខសន្តិភាពមកដល់បច្ចុប្បន្នភាពនេះមិនមែនដោយសារហ៊ុនសែនទេបើតាមហ៊ុនសែនពិតប្រាកដមែនឆ្នាំម៉ាឡេហ៊ុនប្រទេសកម្ពុជារបស់យើងហ្នឹងនៅកុំមុនីសនៅឡើយទេម៉ាឡេនៅកុំមុនីសនៅឡើយហើយប្រទេសកម្ពុជារបស់យើងហ្នឹងមិនដឹងជាទៅជាស្អីហើយទេអញ្ចឹងយ៉ាងណាមិញក៏ដោយប្រទេសជាតិរបស់យើងដែលមានភាពរីកចម្រើនខ្លះៗមកដល់បច្ចុប្បន្នភាពនេះក៏ដោយសារតែមានលទ្ធិប្រជាធិបតេយ្យនឹងដែរដោយសារតែមានតែសន្ធិសញ្ញាទីក្រុងប៉ារីសផងដែរអញ្ចឹងត្រឡប់មកវិញខ្ញុំចង់ត្រឡប់មកវិញមកដល់លោកសុកអេសានចាថ្មីម្ដងទៀតលោកនិយាយហើយនិយាយទៀតថាប្រទេសកម្ពុជារបស់យើងហ្នឹងមាននីតិរដ្ឋច្បាស់លាស់មានការគោរពសិទ្ធិមនុស្សជាលក្ខណៈខ្មែរអញ្ចឹងខ្ញុំសួរលោកឯងក្រុមគូសាររបស់លោកសុកអេសានទាំងអស់មរស់នៅស្រុកអាមេរិកបើលោកប្រកែកពិតជាអស្ចារ្យខ្លាំងពេកកូនចៅផៅសណ្ដានរបស់លោកសុកអេសានទាំងប្រមាណនាំយកទៅស្រុកខ្មែរវិញទៅហើយក៏ហៅប្រមូលអ្នកដឹកអ្នកគ្រប់គ្រងលោកហ៊ុនសែនទាំងប្រមាណដែលនៅស្រុកក្រៅហ្នឹងឲ្យទៅនៅក្នុងស្រុកខ្មែរវិញផងកុំឲ្យនៅលោកប្រទេសលោកសេរីខាងនៅប្រទេសលោកសេរីពីព្រោះលោកទាំងអស់គ្នាដែលអ្នកគ្រប់គ្រងស្រឡាញ់របបផ្ដាច់ការរបបដេតឆានរបបពៀលទាំងអស់ហ្នឹងគឺមានន័យថាលោកមិនបានឲ្យតម្លៃនៅលទ្ធិប្រជាធិបតេយ្យលោកប្រទេសគេលោកសេរីខាងលិចនោះទេអញ្ចឹងមានន័យថាម៉េចមានន័យថាលោកគូណាស់ទៅត្រឡប់ទៅស្រុកខ្មែរវិញរស់នៅក្រោមការត្រួតត្រាដឹកនាំរបស់idol របស់លោកវិញចាស់អស់លោកបងប្អូនខ្មែរមួយចំនួនដែលនៅប្រទេសក្រៅខ្ញុំមិនចង់និយាយថាមើងងាយប្រមាថជេរទៅដល់បងប្អូនខ្មែរប្រុសស្រីរួមជាតិទាំងអស់គ្នាទេព្រោះយើងមិនគួរប្រាពាក្យនឹងមែនតែយ៉ាងណាក៏ដោយយើងគួរតែមានពិចារណាញៀនមានការយល់មានការដឹងអំពីហេតុនិងផលហើយមើលភាពជាក់ស្ដែងរបបដឹកនាំក្រមរបបដឹកនាំលោកហ៊ុនសែនអស់រយៈពេលជាង30ឆ្នាំយើងមើលឃើញថាមន្ត្រីរាជការណាមួយដែលបងប្អូនប្រាប់ខ្ញុំមកមន្ត្រីរាជការប្រមាណអ្នកដែលត្រឹមពីខ្ញុំចង់និយាយថាតាំងពីមេភូមិមេឃុំមេស្រុកច្បាយស្រុកច្បាយខេត្តរហូតដល់ផ្កាយមួយផ្កាយពីរដែលថាក្រប្រាប់ខ្ញុំមួយមើលមានអ្នកណាម្នាក់ក្រមេឃុំមេស្រុកមេភូមិចន្ទប់ទាំងអស់សួរមើលខ្ញុំចង់ដឹងណាបងប្អូនណាមានដឹងទេប្រាប់ខ្ញុំផងតើមានមន្ត្រីរាជការប្រមាណអ្នកដែលមានដែលបម្រើការងាររដ្ឋការមកដល់បច្ចុប្បន្ននេះត្រឹមច្បាយខេត្តច្បាយស្រុកមានក្រខ្ញុំចង់ដឹងតាំងពីអនុខេតក៏ដោយច្បាយខេតក៏ដោយច្បាយស្រុកក៏ដោយដែលថាបងប្អូនថាក្ររងកច្រកឆ្នាំគ្មានប្រាក់ខែប្រមាណប្រាក់ខែមួយខែប្រមាណ100បើប្រាក់ខែរត់ថោកជាងសឹងតែថោកជាងប្រាក់ខែរោងចក្រទៀតផងចុះហេតុអីបានពួកគេមានឡានជីកមានផ្ទះនៅស្គមស្កៃដីរាប់រយហិកតាដីដូនតាម៉ាកុងគេទុកឲ្យពីអង្កលដីជដូនជាតាម៉ាកុងពួកគេទុកឲ្យពួកគេពីអង្កលហេតុអីបានដីទាំងអស់នោះខ្លាយទៅជាដីរបស់ពួកគេប្រជាពលរដ្ឋខ្មែរយើងមួយចំនួនបែរទៅជាអត់មានដីបើទោះបីពួកគាត់ក្រខ្វះសមត្ថភាពខ្វះការគ្មានបញ្ញាគ្រប់គ្រាន់ដើម្បីរកស៊ីក៏ដោយដីប្រទេសកម្ពុជារបស់យើងដីយើងទាំងអស់គ្នាតើអញ្ចឹងចែកឲ្យគាត់ធ្វើផ្ទះទៅវាទោះខុសអីដីនោះព្រៃដីនោះឆ្ងាយមិនត្រឹមតែមិនចែកឲ្យគាត់ទេគាត់ទៅកាប់ទន្ទ្រានបានដីបន្តិចបន្តួចទាន់ធ្វើផ្ទះមានដីដាំដំណាំដាំដុះបន្តិចបន្តួចអាស្រ័យផលបែរទៅជាពួកអស់លោកនាំរៀនទៅជុះឆាយកាយបន្លំដុតផ្ទះគាត់ហើយវាយដំធ្វើបាបគាត់ទៀតអញ្ចឹង25ខេត្តក្រុងក្នុងប្រទេសកម្ពុជាមានខេត្តណាខ្លះដែលអស់លោកប្រាប់ខ្ញុំមកថាប្រទេសខេត្តណាដែលអត់មានយុទ្ធដែលថាអត់មានប្រជាពលរដ្ឋយើងស្នងហើយហៅរកយុទ្ធធរបងប្អូនអាចប្រាប់ខ្ញុំផងប្រាប់ខ្ញុំមកបើខ្ញុំនៅបងប្អូនដឹងថានៅខេត្តណាមួយដែលមានសេរីយុទ្ធធរហើយនឹងមានបងរស់នៅដោយជីវភាពបរិបូរហើយដោយគ្មានទុកសោកដោយគ្មានដង្ហើយហៅរកយុទ្ធធរខេត្តណានៅក្នុង25ខេត្តក្រុងទាំងអស់បងប្អូនជួយប្រាប់ខ្ញុំផងក្រោមរបបដឹកនាំលោកឯលោកខុនសែននឹងឬក៏ក្រោមរបបបដិការឬក្រមរបបដេតឆានឹងបងប្អូនប្រាប់ខ្ញុំផងតើមានខេតខណ្ណាទេចឹងហើយសរុបសក្តីមកត្រឡប់មកវិញថ្ងៃទី9វិច្ឆិកាឆ្នាំ2019ខាងមុខនេះបងប្អូនត្រូវតំណងគ្នាក្រោកឈរដាច់ខាតទាំងអស់គ្នាមកហែហាមអមតំណើការពាកអមតំណើលោកសំរងស៊ីដើម្បីរំដោះគ្រោះប្រទេសកម្ពុជារបស់យើងឲ្យផុតពីគ្រោះមហន្តរាយក៏ដូចជាផុតពីមាត់ជ្រោះមរណៈនេះផងដែរហើយជាពិសេសការរំដោះនេះគឺមានប្រយោជន៍ច្រើនណាស់បងប្អូនគឺថាបងប្អូនយើងនិយាយច្រើនណាស់តែខ្ញុំសូមនិយាយដដែលដដែលជន់ដានបងប្អូនដតីទៀតចោះខ្ញុំចង់ជម្រាបថាការរំដោះគ្រោះទី1គឺរំដោះឲ្យផុតកំឲ្យគេកាត់អាកាអនុគ្រោះពន្ធ EBA GSP បើសិនតែលោកសំរងស៊ីទូទាត់ពេលយើងអាចសង្គ្រោះបាន EBA ឬក៏ GSP យើងអាចសង្គ្រោះបាន
យើងមិនចង់ឲ្យប្រជាពលរដ្ឋណាម្នាក់អត់មានការធ្វើអត់មានបាយញ៉ាំនោះទេយើងគ្មានកំណត់ធ្វើនយោបាយឲ្យប្រជាពលរដ្ឋអត់ឃ្លានទេប៉ុន្តែកូនសោនៅក្នុងដៃហ៊ុនសែនហ៊ុនសែនមិនដែលបានគិតគូរពីរឿងប្រទេសជាតិមិនដែលគិតគូរអំពីរឿងផលប្រយោជន៍ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនោះទេមិនដែលខ្វាយខ្វល់ពីអាយុជីវិតប្រជាពលរដ្ឋបងប្អូននោះទេបងប្អូនទូប្រទេសក្រៅមានគេប្លន់មានគេធ្វើបាបមានគេរំលោភមានគេវាយដំច្រំធាក់គ្រប់សពដល់ហើយហៅតាម Facebook ឲ្យទៅជួយផងហ៊ុនសែនបានចាប់អារម្មណ៍ទេអត់ចាប់អារម្មណ៍នោះទេបងប្អូនគាត់មិនខ្វល់ទេហើយហ៊ុនសែនបងប្អូនដែលបាត់បង់រោងបាត់បង់ការងាររោងចក្រមាន7 8សែនអសុំសុំទោស7 8អត្រូវហើយ7 8សែន70ម៉ឺននាក់រហូតដល់80ម៉ឺននាក់ដែលធ្វើការរោងចក្រហើយគាត់មានបងប្អូនគាត់ត្រូវចិញ្ចឹមបន្តទៀតមិនដឹងថាប្រមាណអ្នកទៀតទេហើយយើងគិតមើលថាបើហ៊ុនសែនពិតជាគិតគូរពីផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋមែនគាត់មិនមែនឲ្យគេកាត់EBA ឬ GSP ទេ GSP ABA នេះដោយសារតែគាត់បានសន្យាជាមួយគេលេលាក់លក្ខមានលេបានបាយលេបាយលេលាក់ច្បាប់អន្តរជាតិពីច្បាប់សកលមួយថាយើងត្រូវតែដើរតាមរបបលទ្ធិប្រជាធិបតេយ្យទើបគេអនុគ្រោះពន្ធឲ្យយើងហើយអញ្ចឹងឥឡូវហ្នឹងមិនត្រឹមតែគាត់បណ្ដើរតាមទេគាត់ចង់បំផ្លាញចោលទៀតក៏ចង់បំផ្លាញលទ្ធិប្រជាធិបតេយ្យបំផ្លាញលទ្ធិប្រជាធិបតេយ្យហើយបំផ្លាញនៅសន្ធិសញ្ញាទីក្រុងប៉ារីសទៀតហើយឥឡូវនេះរោងចក្រសហគ្រឹះកាលណាបើគេទី1គេបិទការអនុគ្រោះពន្ធបើសិនជាបិទការអនុគ្រោះពន្ធនឹងមែនចង់ក្រោយមកទៀតគេឈប់រស់ស៊ីជាមួយហើយទោះបីជាមានរោងចក្រក៏ដោយយើងមានសមត្ថភាពបង់អាពន្ធនឹងក៏ដោយក៏ទៅលេខរួចដែរហើយហ៊ុនសែនមិនអត់បាយស៊ីណាបងប្អូនហ៊ុនសែនមិនអត់បាយស៊ីគ្រូសាហ៊ុនសែនក៏អត់បាយស៊ីដែរហ៊ុនសែនតែយើងខំស្មៅទាំងអស់គ្នាចាំតែខំជាមួយអស់លោកទៅហ៊ុនសែនស៊ីបាយដេកលើពូកជីសាដេកលើពូកម៉ាស៊ីនត្រជាក់ហើយស៊ីសត្វសាច់រាល់ថ្ងៃហ្នឹងហើយកុំទៅសង្ឃឹមថាហ៊ុនសែនមកខំស្មៅជាមួយបងប្អូននេះជាពាក្យអាផុតបោកកុហកសត្វសាសម្រាប់ឲ្យបងប្អូនតស៊ូសុខចិត្តបដូរជីវីជាមួយនឹងគាត់មានន័យថាគាត់នឹងជាមនុស្សបោកប្រាស់កុហកហើយជាពិសេសគាត់មានខ្នងរបស់គាត់នៅពីក្រោយខ្នងទៀតខ្នងរបស់គាត់យើងដឹងទៅអស់គ្នាហើយគាត់អាងចិនហើយចិនគឺជាពិភពលោកនេះនរណាក៏ចូលចិត្តចិនដែរព្រោះចិនមានល្បិចកលច្រើនចិនមានល្បិចកលច្រើនទៅរស៊ីនៅប្រទេសណារលាយនៅប្រទេសនឹងមានតែអាមេរិកមួយទេដែលដឹងពីកំណត់ពុតត្បុតរបស់ចិនឥឡូវអាមេរិកតាមដានដឹងចិនគឺចង់រីអាចវៀតណាមមកភ័យខ្លាចអាមេរិកកាំងកាត់ជំនួយកាត់ការបំបត្តិការពាណិជ្ជកម្មទាំងអស់ហ្នឹងប៉ុន្តែអាមេរិកកាំងទោះបីយ៉ាងណាក៏ដោយគេធ្វើតាមច្បាប់គេមិនខ្វល់ថាឯងនាំចូលអ្វីមកឬក៏របស់អ្វីនោះទេការដែលកាត់ពន្ធយកពន្ធតាមច្បាប់ស្របនឹងច្បាប់ជារឿងចាំបាច់ពួកគេត្រូវតែធ្វើពីព្រោះប្រទេសអាមេរិកមានប្រទេសដទៃទៀតចង់បានពីចង់ធ្វើចង់ផ្ដល់ចង់ធ្វើជំនួយបាទធ្វើជំនួយជាមួយអាមេរិកកាំងខ្លាំងណាស់ប្រទេសឥណ្ឌាក៏មហាប្រទេសធំដែរបើសិនតែចិនមិនយកឥណ្ឌាយកទាំងអស់ឥណ្ឌាសុកចិត្តយកទទួលយកនៅរលអ្វីទាំងអស់ដែលចិនធ្លាប់ធ្វើឥណ្ឌាប្រទេសឥណ្ឌាមិនតូចជាងចិនទេប្រជារដ្ឋឥណ្ឌាក៏ច្រើនណាស់ដែរអញ្ចឹងខ្ញុំចង់និយាយថាហើយនៅពិភពលោកអ្នកណាក៏ចង់បានចង់ធ្វើពាណិជ្ជកម្មធ្វើចំនួនជាមួយអាមេរិកកាំងដែរអញ្ចឹងហើយខ្ញុំចង់ជម្រាបប្រាប់បងប្អូនជាសាថ្មីទៀតថាឥឡូវបាយទៅជាចិនហ្នឹងអសុំទោសហ៊ុនសែនហ្នឹងចិនទៅដាក់មកលោកខាងលិចចូលជាមួយគេអត់ចង់ត្រង់ថាម៉េចព្រោះគ្រប់ច្បាប់គេអត់បានតាំងពីអឺរ៉ុបតាំងពីអាមេរិកទាំងអស់តាំងពីអាមេរិកបារាំងអង់គ្លេសអូស្ត្រាលីញូហ្សេឡង់ស្វីសអាឡឺម៉ង់កាណាដាអីទាំងអស់ហ្នឹងចិនមកបានត្រឹមតែធ្វើចាប់ហួយបើចាប់ឆាយឬក៏តិចតួចអីកប៉ិកកប៉ុករ៉េស្តូរ៉ង់ហើយនឹងហូតម៉ូតែលហូតែលតិចតួចតិចណាស់ពីព្រោះពួកគេធ្វើអីអត់បានទេតែដោយសារអីពីព្រោះគេអត់មានអលុយក្រោមតុកលើតុកដូចនៅប្រទេសក្រៅទេក្រៅពីប្រទេសលោកខាងលិចចិនទន្ទ្រានយករាជតបាតយកលុយមកជះលើរដ្ឋាភិបាលរបស់ប្រទេសនោះហើយគ្របសម្ដាប់ចង្អុលបង្ហាញឲ្យរដ្ឋាភិបាលនោះធ្វើតាមទៀតពីព្រោះវាមានគុណទៅលើកាលណាវាមានគុណទៅលើប្រទេសណាមួយប្រទេសនោះធ្វើតាមវាហើយដូចគ្នានឹងខ្មែរចឹងដែរថ្ងៃនេះចិនវាអត់ទាន់ធ្វើអីទេចិនវាគ្រាន់តែយកលុយទៅដាក់លើក្បាលហ៊ុនសែនលើក្បាលរដ្ឋាភិបាលខ្មែរទាំងអស់អ្នកណាទិញនោះដី30លាន20លាន30លាន50លាន100លានឬក៏10លានអីចឹងទៅបងប្អូនខ្មែរត្រីតើអាចនឹងលក់ដូរថ្ងៃណាមួយបងប្អូននឹងទឹកភ្នែកស្រក់មកគាត់ថាជោគផ្ពល់ដល់ពេលថ្ងៃនោះអត់មានអ្នកណាជួយស្រង់ជួយអាណិតជួយស្រណោះបងប្អូនទេពីព្រោះបងប្អូនត្រីត្រអាលនៅនុយបាទគាត់ថានៅនុយនៅអន្តៈរបស់ចិនដែលកំពុងតែដាក់គេធ្វើបែបហ្នឹងទីមួយគឺចង់តាក់នៅបាទគេចង់តាក់រដ្ឋាភិបាលរបស់ខ្មែរយើងឲ្យចូលក្នុងតាក់របស់គេហើយទី2កាលណាគេតាក់រដ្ឋាភិបាលរបស់ខ្មែរយើងបានហើយខ្មែរយើងប្រជាពលរដ្ឋនៅថ្នាក់ក្រោមមានសមត្ថភាពបិទធ្វើតបាបើចិនចង្អុលថាឲ្យអាណាងាប់អានឹងងាប់ហើយគឺរដ្ឋាភិបាលត្រូវតែធ្វើតាមហើយនេះជាជំហានទី2ដែលចិនវានឹងធ្វើចិនចង់ថាឲ្យអាណាដាក់ច្បាយស្រុកច្បាយខេត្ត
ចឹងថាអញអោយឯប៉ណេះលៀនប៉ណេះលៀនបើមិនចឹងទេឲ្យខ្ចីអញឲ្យខ្ចីលុយហើយឥឡូវអញឈប់ឲ្យខ្ចីហ៊ុនសែនទ្រុយណាបើមានតែចិនណាមួយនោះអាមេរិកក៏ផ្ដាច់អឺរ៉ុបក៏ផ្ដាច់ផ្ដាច់ទាំងអស់ពិភពលោកអត់មានណាពាក់ព័ន្ធជាមួយហ៊ុនសែនផងមានតែចិនមួយចិនវាធ្វើអីក៏បានដែរចិនវាចង់មូលកកនៅហ៊ុនសែនដាច់ប៉ាត់ភ្លាមក៏បានដែរប៉ុន្តែចិនវាមិនធ្វើអញ្ចឹងភ្លាមទេវាដឹងណាវាចង់ឲ្យអន្តរជាតិមើលឃើញថាចិនគឺគំនិតពុតត្បុតហើយហ៊ុនសែននៅតែភ្លីលងើភ្លីភ្លើលងីលងើដើរចូលតាមផ្លូវអន្តរជាតិរបស់អន្តរជាតិទៀតចិនចាំនៅពេលនេះវាទៅល្អរបស់យើងណាស់តិចដូចទឹកអមរិតអញ្ចឹងបងប្អូនឲ្យលុយខ្ចីឲ្យឯគ្រប់សាប់ពេលដែលរដ្ឋាភិបាលខ្មែរយើងកាត់ផ្ដាច់គេអស់ចិនវាថាហើយមានតែអញទេអត់ពីអញគេងាប់ហើយចិនឲ្យថាឲ្យអាណាងាប់ងើអាណាងាប់ហើយពេលនោះចិនថាឲ្យអានេះធ្វើមេតបឲ្យអានេះធ្វើចវាយខេតឲ្យអានេះធ្វើចវាយស្រុកចិនថាឲ្យអាណាធ្វើចង្អុលទៅអាការភាសាខ្មែរយើងចង្អុលមរៀមដៃទឹបចង្អុលឲ្យហ៊ុនថាកូនហ៊ុនសែនឯងមិនបាច់ធ្វើទេឲ្យអាផ្សេងទៀតធ្វើហ៊ុនសែនត្រូវធ្វើតាមហើយបើមិនចឹងត្រូវកាត់ដីឲ្យគេពុជពាក់គេច្រើនណាស់ហើយគេមានគុណមកលើច្រើនណាស់ចឹងហើយចំណុចនឹងហើយដែលខ្ញុំចង់និយាយប្រាប់បងប្អូនថាចិនគឺជាមានអធិពលលើរដ្ឋាភិបាលខ្មែរអនាគតទៅមុខប្រទេសកម្ពុជារបស់យើងខ្មែរយើងដែលជាម្ចាស់ស្រុកហ្នឹងរកដីមកចំអាមសង់ផ្ទះឲ្យកូនចៅរស់បានទេចិននឹងទិញធ្វើជាខុនដូធ្វើជាអផាតមិនធ្វើជាទីផ្សាររបស់ចិនទាំងអស់ហើយចិនឲ្យគ្រប់ច្បាប់វាទេមិនឲ្យគ្រប់រដ្ឋាភិបាលទេពេលនោះឥឡូវនេះវានៅគ្រប់ច្បាប់រដ្ឋាភិបាលខ្លះតិចទៀតវាប្រកាសច្បាប់វាផ្សេងចូលភូមិវាប្រកាសច្បាប់ស្រុកភូមិវាផ្សេងទៀតហើយបើកូនចៅផៅសណ្ដានបងប្អូនកូនណាដែលហ៊ានបាត់នៅស្រុកនៅភូមិចិនណានៅភូមិចិននៅស្រុកខ្មែរយើងក៏ដែរឲ្យតែមានភូមិចិនណាឲ្យតែហ៊ានចូលទៅភូមិវាហើយបាត់ណាសង្ឃឹមរកឃើញកុំសង្ឃឹមរកឃើញកោះកូនកមុំណាក៏ដោយឲ្យតែវាចាប់លក់ទៅដល់ក្នុងភូមិចិនហើយជឺចាប់ហើយកូនប្រុសកូនស្រីក៏ឲ្យវាឲ្យបំរើវាដល់ស្លាប់ទាំងស្លាប់ហើយវាសម្លាប់ចោលហើយយកសាច់ធ្វើប្រហិតឲ្យបងប្អូនញ៉ាំធ្វើកាទៀវទៀតនេះចិនបើសិនជាបងប្អូនមិនព្រមងើបទេមិនមែនកើតខ្ញុំនិយាយនេះប្រឌិតរឿងទេមានប្រទេសជាច្រើនដែលនៅក្នុងពិភពលោកនេះដែលស្អប់ចិនហើយដែលចិនធ្វើបែបហ្នឹងប្រជាជនចិនល្អមុនដំបូងឃើញថាយកចិត្តយកថ្លើមជាមួយរដ្ឋាភិបាលគ្រប់ប្រទេសទាំងអស់ដែលចិនដាក់ទុនប៉ុន្តែជាមួយទៅលោកប្រទេសខាងអាស៊ីយើងក្តីឬខាងផ្នែកខាងមីលអ៊ីសក្តីមួយចំនួនឬក៏ដូចជានៅខាងអាហ្វ្រិកាជាពិសេសនៅប្រទេសអាហ្វ្រិកាអញ្ចឹងហើយក៏មកលោកខាងលិចទៅអត់រួចទេស្របសក្តីមកវិញម្ដងទៀតខ្ញុំចង់និយាយថារឿងចិននិយាយប៉ុណ្ណឹងចាស់អ្វីដែលចិនធ្វើបានទាំងអស់នេះមិនមែនដោយសារចិននឹងវាឆ្លាតទេមិនមែនដោយសារតែចិននឹងមានសិទ្ធិទេដោយសារតែយើងមានត្រាក់ដឹកនាំភ្លឺភ្លឺមានត្រាក់ដឹកនាំលងីលងើមានត្រាក់ដឹកនាំដែលមិនដឹងខ្យល់អីមានត្រាក់ដឹកនាំដែលអសមត្ថភាពអានេះហើយដែលធ្វើឲ្យបរទេសមើងងាយហើយមើលទៀតយើងនៅប្រទេសខាងក្រៅទាំងអស់គ្នាណាក៏ដឹងដែរពេលដែលយើងប្រាប់តាគេថាយើងនៅប្រទេសអាមេរិកនៅយើងនៅប្រទេសយើងខ្មែរនៅប្រទេសខ្មែរគេថាម៉ែឯងគាត់តែឮថាប្រទេសខ្មែរមានភ្លាមគេមើលងាយយើងភ្លាមគេមើលងាយនៅក្នុងចិត្តដោយយើងមើលដឹងពីទឹកមុខនិងសកម្មភាពរបស់គេពីព្រោះគេដឹងថាខ្មែរយើងគឺអន់ខ្សោយត្រង់ណាពីព្រោះថ្នាក់ដឹកនាំរបស់យើងចោលមកទៀតវាធ្វើឲ្យអាប់យុះអាប់អោនកិត្តិយសនិងអាប់យុះដល់ពួកយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋនៅខាងក្រៅទោះបីជាយើងរៀនចេះដឹងឆ្លាតវៃប៉ិនប្រសពប៉ុណ្ណាក៏ដោយនៅប្រទេសខាងក្រៅពេលដែលយើងនិយាយថាយើងមកពីខ្មែរគេមើលយើងដោយជាមានទស្សនៈផ្សេងវាមានចំណុចផ្សេងចំណុចត្រង់នេះខ្ញុំសូមអព្យាស្រ័យចំពោះបងប្អូនខ្មែរទាំងអស់ខ្ញុំនិយាយនេះមិនមែនចង់ឲ្យខ្មែរយើងថោកទាបទេដោយសារតែយើងមានឋានៈដឹកនាំបែបនេះឯងបណ្ដាលឲ្យគេមើលងាយយើងទាំងអស់គ្នាប្រទេសកម្ពុជាមានវិស្វករក៏ដោយអគតិជើក៏ដោយអ៊ីនស៊ីញាក៏ដោយសាស្ត្រាចារ្យក៏ដោយបណ្ឌិតក៏ដោយបញ្ញវន្តក៏ដោយគេអត់ស្ដាប់ទេគេអត់ខ្វល់ទេគេអត់មើលទេគេថាអត់បានប្រយោជន៍បោចចាប់អីទេអត់បានការទេគេអត់ជឿថាចេះពិតប្រាកដទេហេតុអីមិនមែនបងប្អូនមិនចេះពិតប្រាកដទេខ្ញុំចង់និយាយថាដោយសារសង្គមដឹកនាំរបបដេរឆាននេះគេអត់ឲ្យតម្លៃកាលណាគេអត់ឲ្យតម្លៃថ្នាក់ដឹកនាំហើយគេអត់ឲ្យតម្លៃបញ្ញវន្តនិស្សិតបណ្ឌិតត្រាសាស្ត្ររបស់យើងទៀតគេអត់ឲ្យទេអញ្ចឹងខ្ញុំនិយាយនេះសូមអព្យាស្រ័យចំពោះអស់លោកដែលរៀនសូត្រសិក្សាសិក្ខាវិន័យមានបណ្ឌិតសាស្ត្រាចារ្យបញ្ញវន្តនិស្សិតទាំងអស់ដែលរៀនសូត្រសិក្សានៅប្រទេសកម្ពុជានឹងមិនមែនខ្ញុំមើលងាយទេណាខ្ញុំនិយាយនេះខ្ញុំនិយាយទៅតាមដែលខ្ញុំដឹងពីព្រោះខ្ញុំចង់ឲ្យគេគោរពបងប្អូនណាប៉ុន្តែដោយសារដែលយើងមានឋានៈដឹកនាំសង្គមដឹកនាំរបស់របបដឹកនាំដេតឆាននេះរបបដឹកនាំដោយឋានៈដឹកនាំដែលមានហៅថាជនផ្ដាច់ការនេះគឺថាមានការអណែបអណប់អែបអបទៅជនបរទេសធ្វើបែបនេះទៅធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងមហន្តរាយថោកទាបដោយសារពួកគេនឹងដែរយើងមនុស្សប្រទេសខាងក្រៅនេះអត់មានដែរទៅបានលោកឡំជាមួយនឹងប្រទេសខ្មែរផងក៏គេអត់ឲ្យតម្លៃយើងដែរពីព្រោះយើងជាខ្មែរដោយសារអីយើងមានឋានៈដឹកនាំបែបនឹងឯងដែលមានសម័យណាដែលធ្វើឲ្យខ្មែរយើងថោកទាបធ្វើឲ្យគេញោមញីមើងងាយក៏ថាមើលមុខមើលក្រោយគេមិនឲ្យតម្លៃប្រាក់ខែគេត្រូវឲ្យយើងឧទាហរណ៍មកម៉ោង20រៀល30រៀលគេថាណែមកពីខ្មែរឲ្យទៅឧទាហរណ៍ថាគេត្រូវឲ្យ30រៀលក្នុងមួយម៉ោងគេអង្គឲ្យតែ25បានណាណែធ្វើមិនធ្វើហីទៅវ
វាជារឿងមួយដែលឡាយគ្នាមនុស្សយើងមានតម្លៃការគោរពបើសិនតែយើងគេគោរពគេឲ្យតម្លៃយើងគឺយើងពិតណាស់បងប្អូនធ្វើអ្វីក៏មានប្រសិទ្ធភាពមានតម្លាភាពទោះបីខុសឆ្គងតិចតួចក៏គេអនុគ្រោះឲ្យយើងដែរតែបើសិនតែយើងធ្វើគេអត់ឲ្យតម្លៃយើងហើយណាទោះយើងល្អ10ណាក៏ដោយយើងខុសតែបន្តិចក៏គេទម្លាក់កំហុសយើងដែរអញ្ចឹងខ្ញុំចង់ជម្រាបថាហេតុអីបានជារឿងនឹងកើតឡើងដល់ពួកយើងពីព្រោះយើងមានថ្នាក់ដឹកនាំចៅម៉ាស៊ីនមួយនៅក្នុងប្រទេសកម្ពុជាហើយថ្នាក់ដឹកនាំមួយនេះមិនព្រមដឹងខ្លួនទេបងប្អូនមិនព្រមដឹងខ្លួនជារឿងរហូតគឺមិនព្រមដឹងខ្លួនទេគឺថាតកូនតបតកូនដល់ចៅផៅសណ្ដានចង់ឲ្យចង់ឲ្យគ្រប់គ្រងដឹកនាំប្រទេសទុកដូចជាប្រទេសរបស់ខ្លួននឹងប្រទេសកម្ពុជាជាប្រទេសរបស់ខ្លួននេះហើយជារឿងមួយដែលយើងទាំងអស់គ្នាមិនអាចអត់ទ្រាំបានមិនអាចឈរនៅស្ងៀមបានទៀតទេយើងត្រូវតែនាំគ្នាក្រោកឈរឡើងទាំងអស់គ្នាបងប្អូនកូនខ្មែរប្រជាជនរួមជាតិជាទីគោរពខ្ញុំឃើញថានៅថ្ងៃទី9វិច្ឆិកាឆ្នាំ2019ខាងមុខនេះលោកសំរងស៊ីបានយកអាយុជីវិតធ្វើជាដើមទុនដើម្បីបំរើបងប្អូនដើម្បីនាំយកមក GSP ក៏ដូចជា EBA ក៏ដូចជានាំយកប្រទេសកម្ពុជារបស់យើងនឹងឲ្យត្រឡប់មករកលទ្ធិប្រជាធិបតេយ្យចង់ឲ្យបងប្អូនមានសិទ្ធិសេរីភាពនិងយុត្តិធម៌នៅក្នុងសង្គមហើយនឹងដីស្រែចម្ការបងប្អូនដែលបាត់បង់ទៅលើអ្នកវិនិយោគទុនមួយចំនួនយើងនឹងរួមពិធីខ្ញុំជឿជាក់ថាថ្នាក់ដឹកនាំរបស់យើងនឹងរួមពិធីដោះស្រាយដើម្បីធ្វើយ៉ាងណាឲ្យល្អទាំងសងខាងយើងមិនមែនថាយើងទៅដល់នឹងទៅដល់ទៅកាប់សម្លាប់គេដើម្បីយើងរួមពិធីដើម្បីដោះស្រាយឲ្យបានល្អទាំងសងខាងខ្ញុំជឿច្បាស់ថានឹងមានយុទ្ធធរបើយ៉ាងតិចបំផុតក៏បាន 90% ដែរហើយខ្ញុំជឿច្បាស់ថាអ្នកដែលចាត់ទោសទន់នៅក្នុងពន្ធនាគារសប្តាហ៍នេះមួយចំនួនក៏អយុត្តិធម៌ដែរអញ្ចឹងហើយអ្នកដែលបាត់បង់ស្រែចម្ការដីធ្លីរបស់ពួកគាត់ហើយជាប់គុកជាប់ទោសនេះគាត់នឹងត្រូវបានរួចផុតពីទោសទណ្ឌនេះទៀតផងអញ្ចឹងអារឿងអ្វីដែលយើងចង់ធ្វើគឺរឿងទាំងអស់នេះដើម្បីជួយជាតិសង្គមរបស់យើងឲ្យរួចផុតពីក្រោមនឹមដែកលទ្ធិកុម្មុយនីសផ្ដាច់ការចិនយួនដែលលាក់ខ្លួនពួនអាត្មានៅពីក្រោយខ្នងបង្កប់បញ្ជាចង្អុលបង្ហាញឲ្យរដ្ឋាភិបាលលេលើទេអាឡោអាយ៉ងនេះធ្វើតាមស្រេចធ្វើជាអាណាធិបតេយ្យឲ្យជនបរទេសជននិគមយួនចិនបង្ហូរចូលក្នុងប្រទេសកម្ពុជាហើយដោយគ្មានច្បាប់ទម្លាប់ច្បាស់លាស់ប្រទេសពិភពលោកប្រទេសណាក៏មានអន្តមានបរទេសដែរប៉ុន្តែគេមកដោយក្នុងភាពហៅថាថ្លៃស្របនឹងច្បាប់ចឹងចំណុចទាំងនេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនខ្មែរប្រជាជនរួមជាតិថាដំណាក់កាលពេលនេះគឺជាដំណាក់កាលដែលយើងចាំបាច់នាំគ្នាក្រោកឈរទាំងអស់គ្នាទោះបីជាគេបង្កើតច្បាប់ថ្មីមានគម្រោងចង់ចាប់ចងចង់កម្លាគម្រាមដល់បងប្អូនយ៉ាងណាក៏ដោយកុំឲ្យចាប់អារម្មណ៍គណិតពុតបុតល្បិចកិច្ចកលរបស់ពួកគេទាំងអស់នេះมันអាចឈ្នះពាក្យសច្ចៈបានទេมันអាចឈ្នះនៅយុទ្ធធម៌បានទេខ្ញុំជឿច្បាស់ថាអំពើល្អរបស់បងប្អូនយើងទាំងអស់គ្នានឹងផុសកើតឡើងទាំងអស់នឹងផ្ទុះចេញពីបេះដូងនឹងផ្ទុះក្រោកឈរទាំងអស់គ្នាក្នុងប្រទេសកម្ពុជាយើងនឹងហុំព័ទ្ធទីហ៊ុនសែនយើងនឹងហុំព័ទ្ធនៅពលានយន្តហោះបើហ៊ាននរណាម្នាក់ចូលទៅក្នុងពលានយន្តហោះឥឡូវខ្ញុំចង់និយាយពីគម្រោងដែលយើងចង់ធ្វើបើមានយោធាហុំព័ទ្ធនៅក្នុងពលានយន្តហោះបើមានយន្តហោះបើមានសំទោសហុំព័ទ្ធពលានយន្តហោះហើយបើមានយើងចូលមិនចោះបើមានអាណត្តិដឹកនាំបើមានឡានតែមួយចេញពីពលានចរហោះយើងត្រូវតែដេកនាំគ្នាដេកនៅលើថ្នល់ទាំងអស់គ្នាមិនអោយវាបើកបានដេកអស់ពេញថ្នល់ឈរពេញថ្នល់ខ្ញុំជឿថាបើកមិនបានទេបើកចេញមិនរួចទេបើគេយក Helicopter នោះពីដើម្បីដឹកសំរងស៊ីចេញពលានចរហោះខ្ញុំជឿជាក់ថាបងប្អូនយើងត្រៀមខ្លួនហើយស្រេចគឺថាយើងនៅក្នុងពេលនោះយើងកំខ្លាចថាយើងនឹងជាប្រធាននៅកន្លែងគុកក៏ដោយបងប្អូនយើងត្រូវតែហ៊ានចូលទៅគុកដើម្បីរំដោះយកសំរងស៊ីវិញបានជាពិសេសបងប្អូនចាំបាច់ធ្វើចឹងក៏បានដែរហុំពាត់ទេហ៊ុនសែនហុំពាត់ទេថ្នាក់ដឹកនាំទាំងអស់នៅក្នុងថ្នាក់ដឹកនាំមន្ត្រីរាជការមួយចំនួនយើងបាច់ធ្វើអីទេគ្រាន់តែហុំពាត់ហើយបើគាត់ហ៊ានធ្វើប្រដាសហើយខ្ញុំជឿច្បាស់ថាបើគេដឹកផ្លូវគោកមិនបានគេប្រកាសជាយក Helicopter ដើម្បីស្ទូចលោកសំរងស៊ីចេញពីពលិញចុះយ៉ាងណាក៏ដោយខ្ញុំជឿថាតើមិនរួចទេពីព្រោះពេលនោះបើយើងឃើញថា Helicopter នៅក្នុងពលិញចុះយកសម្រុកចូលទាំងអស់គ្នាខ្ញុំជឿថាទាហានអត់ហ៊ានបាញ់ទេពេលយើងសម្រុកចូលទាំងអស់គ្នាពលិញចុះទាហាននោះត្រូវតែអ្នកខ្លះត្រូវតែដោះអាវត្រូវតែកវត់កំភ្លើងចោលនឹងដើរចូលជាមួយយើងហើយពីព្រោះនៅពេលនោះជាព្រឹត្តិការណ៍មួយដែលយើងចាំជាព្រឹត្តិការណ៍ធំណាស់នៅក្នុងប្រវត្តិសាស្ត្រម្ដងមានហើយខ្ញុំជឿច្បាស់ថាអន្តរជាតិពិភពលោកនឹងមានផ្កាយរណបអមមកពីលើមេឃនឹងឆ្លោះបញ្ចាំងចាំមកកន្លែងនឹងបើមានរដ្ឋាភិបាលហ៊ានប្រព្រឹត្តបទល្មើសឬក៏អាចបង្ក្រាបប្រជាពលរដ្ឋដោយការដែលដោយសារតែយកកំភ្លើងអាវុធដើម្បីមកបាញ់ប្រហារឬក៏បង្ក្រាបប្រជាពលរដ្ឋដោយភាពអយុត្តិធម៌ឬក៏ដោយសារដោយកម្រោលមែននោះខ្ញុំជឿច្បាស់ថានៅពេលនោះប្រទេសកម្ពុជារបស់យើងលោកហ៊ុនសែនដាច់ខាតត្រូវតែអាយុជីវិតរបស់គាត់គេថាអវសានជីវិតរបស់គាត់មកដល់ហើយនឹងអវសាន
នយោបាយរបស់គាត់ក៏មកដល់អវសាននៃជីវិតអវសាននៃជីវិតរបស់ក្រុមគ្រួសារផៅសនារបស់គាត់ក៏ត្រូវមកដល់អញ្ចឹងហើយប្រទេសកម្ពុជារបស់យើងនឹងល្អមើលជាឈុតឆាកសម្ដែងមួយជាឈុតឆាកមួយដែលជាឈុតឆាកបញ្ចាំងចុងក្រោយដែលអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងអាចបាត់បង់បន្តិចបន្តួចតែបានអ្វីៗមកទាំងអស់ហើយមើលសង្គមផ្ដាច់ការសំទោសរបបផ្ដាច់ការរបបបេរិឆាននឹងត្រូវរលាយឆាប់ជាទីបំផុតបើពួកគេហ៊ានធ្វើបែបហ្នឹងមែនខ្ញុំជឿច្បាស់ថាពួកគេមិនហ៊ានបថយទេពីព្រោះគម្រោងដែលគេរៀបចំតម្រង់នឹងធ្វើនៅក្នុងអនាគតថ្ងៃទី9ខែវិច្ឆិកាហ្នឹងគេឲ្យមើលស្ថានភាពបើប្រជាពលរដ្ឋអត់ងើបឈរងើបឈរតិចតួចគេធ្វើតាមច្បាប់ធម្មតាហើយនឹងប្រក្រាបប្រជាពលរដ្ឋដាក់ចាប់ដាក់គុកអីធម្មតាសម្លុតគម្រាមអីចឹងហើយនឹងចាប់ដាក់គុកចាប់ចងបើត្រឹម100 200 1000 2000អ្នកគេអាចធ្វើបានតែគេថាបើប្រជាពលរដ្ឋក្រោកឈររហូតដល់រាប់រាប់សែនរាប់លានគេឲ្យយោធាទាំងអស់ហ្នឹងក៏មិនទាន់អាចធ្វើអីមើលស្ថានភាពនេះដែលតាមខ្ញុំដឹងដំណឹងព័ត៌មានដែលគេត្រៀមទុកប៉ុន្តែគេហុំព័ទ្ធពលានយន្តហោះគេហុំព័ទ្ធទីលានប្រជាធិបតេយ្យគេហុំព័ទ្ធនៅព្រំដែនលោកខាងលិចលោកខាងលិចព្រំដែនថៃគេបានត្រៀមហើយប៉ុន្តែគេខ្ចីទ័ពបរទេសមួយចំនួនដែលតាមខ្ញុំដឹងដឹងពិតមិនពិតទេតែឮថាហ៊ុនសែនចង់ទៅខ្ចីទ័ពយួនឲ្យស្លៀកពាក់កៅអៅខ្មែរហើយដើម្បីយកមករៀមមុខផ្ទះគាត់ហើយនឹងយាមនៅព្រលានយន្តហោះតែខ្ញុំជឿច្បាស់ថាទោះបីអញ្ចឹងក៏ដោយក៏គង់តែបែកការបើសិនជារឿងនឹងដឹងទោះបីយើងដឹងថាយួនមកធ្វើក៏ដោយយើងគ្មានភ័ស្តុតាងអីនឹងចាប់ទេពីព្រោះគេពាក់ខោអាវខ្មែរប៉ុន្តែយ៉ាងណាក៏ដោយក៏គង់តែមានទាហានខ្មែរយើងយោធាខ្មែរទាហានខ្មែរទ័ពខ្មែរក៏មានការឈឺចិត្តខ្លះដែរបើមានរឿងអញ្ចឹងកើតឡើងក្នុងសង្គមរបស់ខ្មែរយើងពិតប្រាកដមែនខ្ញុំជឿច្បាស់ថាទាហានខ្មែរទាំងអស់នោះมันអាចឈរមើលបានទេដែលរឿងអយុត្តិធម៌ដែលមានជនជាតិបរទេសត្រូវបង្ក្រាបមកលើជនជាតិខ្មែរខ្លួនឯងបើទាហានយោធាទាំងអស់នោះថ្មិចភ្នែកសុកចិត្តដើម្បីឯកសុកចិត្តអាចឈរមើលឲ្យជនជាតិបរទេសដែលជាទាហានបរទេសដែលហ៊ុនសែនខ្ចីមកហើយឲ្យបាញ់ប្រក្រាបប្រជាពលរដ្ឋស្លាប់ហើយមិនហ៊ានធ្វើអ្វីទាំងអស់ពួកអ្នកទាំងអស់នោះគឺជាមនុស្សចោរប្រសៀតហើយយើងមិនចាំបាច់ខ្វល់ដល់ពេលនោះអ្នកទាំងអស់យោធាទាំងអស់នោះគឺជាមនុស្សចោរប្រសៀតទាំងអស់មិនមែនជាខ្មែរទេអញ្ចឹងយើងគិតថាខ្ញុំជឿច្បាស់ថាទាហានយោធាទាំងអស់នោះគាត់មិនអញ្ចឹងទេបើសិនជាមានទ័ពយួនទ័ពយួនឬក៏បរទេសណាក៏ដោយដែលពាក់កៅអៅខ្មែរហើយបន្លំខ្លួនធ្វើជាខ្មែរហើយមកការពារដើម្បីអំណាចទូនាទីឲ្យហ៊ុនសែនហើយពេលដែលប្រជាពលរដ្ឋក្រោកឈរហើយនឹងមានការផ្ទុះអាវុធបាញ់ប្រក្រាបឬចាប់ចងអីជាដើមបើទាហានខ្មែរយើងនៅតែឈរអបដៃមើលទៀតអានឹងយើងមិនបាញ់យេទេតែខ្ញុំជឿច្បាស់ថាទាហានខ្មែរបានឲ្យសញ្ញាមកពួកយើងមួយចំនួនថាគេនឹងដាក់អាវុធចោះហើយនឹងដោះកៅអៅចេញហើយគេនឹងចូលរួមជាមួយបងប្អូនដែរហើយបើចាំបាច់ដំណាក់ការចាំបាច់បើគេអាចគេបាញ់មេបញ្ជាការគេនឹងបាញ់មេបញ្ជាការរបស់យោធាគេថាមានតែបាញ់មេបញ្ជាការទេទើបឲ្យយោធាទាំងអស់ហ្នឹងបាច់ឈប់ស្លាប់អញ្ចឹងហើយយើងនៅក្នុងហ្នឹងក៏យើងមានអ្នកស្ម័គ្រចិត្តស្លាប់ដើម្បីការពារលោកសំសំនឹងស៊ីដែរថាបើដំណាក់ការចាំបាច់គេទាហានទាំងអស់ហ្នឹងសុកចិត្តបាញ់មេបញ្ជាការបាញ់មេបញ្ជាការស្លាប់ហើយទាហានត្រូវបែកបាក់សាមគ្គីហើយត្រូវបែកបាក់ហើយត្រូវបាក់បាក់ហ្វូងគ្នាហើយអញ្ចឹងចំណុចត្រង់នេះខ្ញុំចង់ជម្រាបថាបងប្អូនត្រូវតែមានការជឿជាក់លើ 100% នៅការគម្រោងផែនការដែលពួកយើងនឹងធ្វើដំណើរចុះទៅមាតុភូមិនិវត្តន៍នេះគឺលោកសំរងស៊ីបានទៅមានបំណងគឺថាសំរងស៊ីមានបំណងដល់ទៅ3បងប្អូនបំណងទី1គឺចង់រំដោះគ្រោះប្រទេសកម្ពុជារបស់យើងនឹងឲ្យផុតពីមាត់ខ្លាឲ្យផុតពីជ្រោះមរណៈឲ្យផុតពីភាពមហន្តរាយអានេះជាបំណងទី1របស់ប្រជាពលរដ្ឋបំណងទី2លោកសំរងស៊ីចង់រំដោះលទ្ធិប្រជាធិបតេយ្យឲ្យវិលត្រឡប់មកវិញគណៈយើងរំដោះលទ្ធិប្រជាធិបតេយ្យត្រឡប់មកវិញគណៈបក្សសង្គ្រោះជាតិក៏រស់វិញបងប្អូនក៏មានយុទ្ធធននិងសេរីភាពហើយបងប្អូនក៏អាចប្រទេសកម្ពុជារបស់យើងក៏អាចមានអ្វីគ្រប់យ៉ាងដែលតាមដំណើរការធម្មតាហើយបំណងទី3គឺសង្គ្រោះនៅ EBA និង GSP បងប្អូនស្ដាប់ឲ្យតន់ណាទី1របស់ប្រទេសកម្ពុជារបស់យើងឲ្យផុតពីគ្រោះមហន្តរាយក៏ដូចជាជ្រោះមរណៈដែលហ៊ុនសែនកំពុងតែដឹកនាំធ្វើដំណើរឆ្ពោះកាន់ទៅរកជ្រោះមរណៈនេះទី2គឺរំដោះលទ្ធិប្រជាធិបតេយ្យត្រឡប់មកវិញទី3គឺរំដោះនៅ EBA ក៏ដូចជា GSP ដើម្បីប្រគល់ជូនជាតិយើងវិញទាំងអស់គ្នាពេលដែលយើងបានលទ្ធិប្រជាធិបតេយ្យមកវិញសេរីភាពនឹងយុត្តិធម៌អញ្ចឹងយើងអាចរកយុត្តិធម៌ឲ្យប្រជាពលរដ្ឋក៏បានអាចសង់ដីស្រែចម្ការរបស់ប្រជាពលរដ្ឋមួយចំនួនដែលពួកវានិយមទុនមួយចំនួនដែលរំលោភបំផ្លាញហើយនឹងអ្នកអុកញ៉ាមួយចំនួនអុកញ៉ាទាំងអស់ហ្នឹងខ្ញុំឆ្ងល់ទៀតអុកញ៉ាទាំងអស់ហ្នឹងបានដីស្រែចម្ការរាប់ពាន់រាប់ម៉ឺនហិកតាមន្ត្រីរាជការផ្កាយមួយផ្កាយពីរហ្នឹងជដូនជតាម៉ាកុងរបស់ពួកគេហ្នឹងសល់ទុកពីអង្កលអញ្ចឹងបានលោកចាស់ថាឆ្នាំងលិចបំបែងដែតគឺសម័យនេះឯងឆ្នាំងលិចបំបែងដែតនេះគឺជាមនុស្សអត់បានគេបំបែងធ្វើអីកើតបងប្អូនឆ្នាំងអាចដាំអាចស្លោស្ងោស្លោស្លុកបុកតពីអីបានទាំងអស់ឆ្នាំងប៉ុន្តែបំបែងទៅធ្វើអីកើតអំបែងដែតសប្តាហ៍ថ្ងៃនេះធ្វើអីវាអត់កើតទេ
ពាក្យចាស់លោកនិយាយថាអំបែងដែតនឹងត້ອງពីខ្ញុំកើតដឹងក្តីមកចាស់ចតាខ្ញុំនិយាយប្រាប់ហើយកូននឹងកើតទាន់នៅសម័យឆ្នាំលិចអំបែងដែតអាសម័យនេះប៉ុន្តែកូនអាចមានវាសនាឆ្លងផុតពីព្រោះអានេះខ្ញុំមិនដឹងថាបងប្អូនជឿអត់ទេតាមហោរាទស្សន៍ទាយលោកនិយាយថាខ្ញុំកាលនោះមិនដឹងទីស្រុកអាមេរិកនឹងបែរមុខទៅណាហើយមិនដឹងថាខ្ញុំនិយាយរួមឲ្យខ្លីទៅខ្ញុំនៅក្មេងសំបីតាលោកអឺរ៉ុបអាមេរិកកាំងបារាំងអីមុខមាត់យ៉ាងម៉េចខ្ញុំមិនដែរស្គាល់ផងខ្ញុំអ្នកស្នែអ្នកជនបទមិនដែរស្គាល់ទេបងប្អូនខ្ញុំនិយាយឲ្យត្រង់ខ្ញុំដឹងគ្រាន់តែឮថាស្គាល់តែចិនដែលមាននៅស្រុកខ្មែរហើយនៅមានលាវហើយនៅមានថៃអីតិចតួចហ្នឹងហើយខ្ញុំមិនដឹងថាថៃលាវហ្នឹងមានន័យថាមានគេមានប្រទេសក្នុងគេផងខ្ញុំអត់ដឹងទៀតហេតុតែភាពល្ងង់ខ្លៅរបស់ខ្ញុំយើងរស់នៅស្រុកខ្មែរយើងនៅបិតូចបច្ចតាខ្ញុំធ្លាប់និយាយប្រាប់ខ្ញុំថាឆ្នាំលិចអំបែងដែតពេលសម័យនោះមកដល់ប្រទេសយើងនឹងវឹកវរគឺគ្មានសក្តីសក់ផ្សេងផ្សានទោះបីជាគ្មានសង្គ្រាមក៏ដោយក៏ប្រទេសអត់មានសក្តីសក់ដែរឥឡូវនេះគឺសម័យឆ្នាំលិចអំបែងដែតបងប្អូនអញ្ចឹងយើងមើលឃើញច្បាស់ហើយពាក្យថាឆ្នាំលិចឆ្នាំដែលដាំស្លស្ងោឬក៏យើងអាចធ្វើអ្វីក៏បានសម្រាប់ចំអិនអាហារបរិភោគទទួលទានឬក៏ធ្វើអ្វីជាផ្សេងអ្វីផ្សេងទៀតស្ងោទឹកយារួមមួយម៉ាត់គឺឆ្នាំងគឺមានជាប្រយោជន៍ច្រើនចំបែងធ្វើអីកើតអំបែងមិនអាចធ្វើអីកើតទេសូម្បីតែបន្តិចក៏ធ្វើអីកើតបងយកមកគុំគ្នាធ្វើអីក៏ធ្វើកើតដែរមិនធ្វើកើតទេតែបើឆ្នាំងវាយបំបែកនោះមកជាហៀងអានឹងអាចយកមកលីងអីលីងឆ្លោឬក៏លីងពោតអីបានតែបើអំបែងវាធ្វើអត់កើតទេចឹងសម័យនេះគឺសម័យអំបែងដែរបងប្អូនសម័យបែងដាច់ពេញទូអង្គហើយគឺសម័យបកពួកគ្រួសារនិយមគឺថារបបផ្ដាច់ការដេរឆានគឺសម័យនេះឯងបងប្អូនប៉ុន្តែក្រោយតែផុតដល់ពីបែងដាច់នឹងផុតទៅណាបងប្អូននឹងមានរសជាតិថ្មីបងប្អូននឹងស្គាល់បានឆ្នាំងថ្មីមិនត្រឹមតែឆ្នាំងធម្មតាទេគឺឆ្នាំងទឹកទៀតផងបងប្អូននឹងអាចចំអិនអាហារបើកហើយឆ្អិនឯងគឺបងប្អូននឹងស្គាល់រសជាតិនៃហៅថាលទ្ធិប្រជាធិបតេយ្យសេរីនិងយុត្តិធម៌ការរស់នៅដោយមានក្នុងសង្គមមួយដែលមានភាពថ្លៃថ្នូរជាទីបំផុតអញ្ចឹងហើយថ្ងៃនេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនជាសាថ្មីម្ដងទៀតទោះបីជាលោកសុកអេសានឬលោកសរខេងបានមានគំនិតគិតថាចង់បង្កើតឲ្យមានច្បាប់ថ្មីសម្រាប់ចាប់ចងសកម្មជនឬក៏ប្រជាពលរដ្ឋខ្មែរមួយណាដែលហ៊ានចូលទៅមកអបអសាទរស្វាគមន៍អមដំណើរលោកសំរងស៊ីនឹងជាប់ពាក់ព័ន្ធនឹងច្បាប់ទោះបីជាលោកឯងចាំបាច់និយាយចឹងទៅអីខ្ញុំនិយាយម្ដងទៀតនិយាយចឹងធ្វើអីពីព្រោះលោកបាននិយាយប្រាប់ពិភពលោកទៅហើយថាប្រទេសកម្ពុជារបស់យើងហ្នឹងឯងរស់នៅដោយមានសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យហើយគ្មានណាគេងើបឈរទេបើសិនជាមានលទ្ធិប្រជាធិបតេយ្យសេរីយុត្តិធម៌ល្អដូចជាលោកបាននិយាយមែននោះហើយមួយទៀតថាគណៈបកប្រជាជនគេបោះឆ្នោតឲ្យ 100% គេបោះឆ្នោត 100% ប្រជាពលរដ្ឋស្រឡាញ់គ្រប់គ្រងគណៈបកប្រជាជនខ្លាំងណាស់ស្រឡាញ់គ្រប់គ្រងលោកនាយកខ្លាំងណាស់ចុះបើសិនជាគ្រប់គ្រងស្រឡាញ់ម្លឹងទៅហើយទៅភ័យខ្លាចប្រជាពលរដ្ឋក្រោកធ្វើអីទៀតវាអត់មានប្រជាពលរដ្ឋក្រោកទេអញ្ចឹងបងប្អូនចាំបាច់ភ័យទេមិនចាំបាច់ដាក់ទ័ពដាក់ទាហានដាក់យោធាដាក់ប៉ូលីស PM កងអង្គរៈសន្តិសុខអីមិនចាំបាច់ដាក់ទេមិនចាំបាច់ដាក់ទេឬមួយក៏លោកឯកុហកទេឬមួយក៏លោកឯភូតទេឬមួយក៏លោកឯបោកទេការពិតបើតាមខ្ញុំស្មានលោកបោកច្រើនជាងពេតចឹងហើយបានជាលោកបង្កើតច្បាប់ថ្មីឲ្យយាយញ៉ៃណាបង្កើតសាច់តែចិត្តរដ្ឋាភិបាលខ្មែរឯកបៈនេះបង្កើតអីក៏បានដែរដើម្បីបំបែកតាមទៅតាមស្ថានភាពនយោបាយបង្កើតភ្លាមតែម្ដងដើម្បីការពារតែអំណាចនឹងទូនាទីនឹងមុខមាត់អំណាចទូនាទីនឹងក្រុមបកពួករបស់អស់លោកតែប៉ុណ្ណោះទេបើចឹងបងប្អូនដឹងហើយបើនៅតែទុករបបផ្ដាច់ការនេះឲ្យដឹកនាំប្រទេសតទៅមុខទៀតប្រទេសរបស់យើងមិនត្រឹមតែវិនាសមហន្តរាយទេពូជពងវងត្រកូលរបស់យើងនឹងត្រូវបាត់បង់ទៀតបងប្អូនចឹងថ្ងៃនេះខ្ញុំបាទមានតែប៉ុណ្ណេះខ្ញុំបាទសូមអរគុណបងប្អូនគ្រប់គ្នាសូមអរគុណចំពោះបងប្អូនខ្មែរប្រុសស្រីរួមជាតិទាំងអស់ដែលបានតាមដានទស្សនានៃការ live show របស់ខ្ញុំផ្ទាល់នៅថ្ងៃនេះមានកំហុសខុសឆ្គងដោយប្រការណាក៏ដោយក៏សូមអធិស្ឋានដោយបាទសូមអធិស្ឋានផងដោយសារពាក្យសម្ដីលើសលួសខ្វះខាតដោយសារការនិយាយចេញទៅវាមិនដូចការដែលយើងទៅសេទេប៉ុន្តែយ៉ាងណាក៏ដោយគឺខ្ញុំនិយាយចេញពីចិត្តបាទនិយាយចេញពីចិត្តទោះបីជាខ្ញុំមិនមែនជាមនុស្សល្អឥតខ្ចោះប៉ុន្តែខ្ញុំមានគំនិតគិតពីរឿងជាតិសង្គមរបស់យើងចង់ឲ្យបងប្អូនកូនខ្មែរទាំងអស់គ្នានឹងរស់បានដោយសេចក្តីសុខសេមសានគ្រប់គ្នាបាទសូមអរគុណសូមគោរពនិងជម្រាបលាសូមអធិស្ឋានផងដោយសារខ្ញុំអត់បានមើល comment តែខ្ញុំនឹងមើល comment បងប្អូនទាំងអស់នៅពេលដែលខ្ញុំនៅពេលដែលខ្ញុំនិយាយចប់ខ្ញុំមើលទាំងអស់គ្នាណាបងប្អូនខ្ញុំអត់ចោលទេខ្ញុំសុំអធិស្ឋានទុកជាមុនខ្ញុំនឹងមើល comment បងប្អូនដោយសារហេតុអីបានជាខ្ញុំអត់មើលពីព្រោះកាលណាខ្ញុំមើលចឹងទៅអាប្រធានបទដែលខ្ញុំចង់និយាយនឹងជួនកាលខ្ញុំត្រឡប់មកវិញចឹងទៅជួនកាលខ្ញុំភ្លេចអាកន្លែងដែលខ្ញុំនិយាយចឹងហើយសូមអធិស្ឋានណាបងប្អូនមិនមែនមានន័យថាខ្ញុំមិនចង់មើលទេខ្ញុំចង់មើលខ្លាំងណាស់ឥឡូវនេះខ្ញុំមើលខ្មែរអង្គរមួយចុះខ្មែរអង្គរលោកនិយាយថា
ជិតដល់ពលបាទជិតដល់ពេលអូសុំទោសជិតដល់ពេលលបែងអំបែងលិចវិញហើយបងហើយនឹងត្រូវហើយបាទអរគុណអឺចឹងហើយអរគុណឯខ្មែរអង្គរអរគុណមែនទែនហើយសូមមើលមួយទៀតឈ្មោះសរមញៀនសរមសំបីជាតិយើងបងនៅសាលតែ69ថ្ងៃទៀតតែយើងដោះប្រទេសយើងមកវិញហើយបងមកពីរបបភ្នំពេញបាទមែនហើយបាទញៀនញៀនសរមអរគុណចេស្ដាទឹកសូមអរគុណមកជម្រាបសួរដែលបានមើលហើយខ្ញុំមិននឹកខានតែចេស្ដាមកដែរហើយអ៊ីក៏ដូចជាអ៊ីក៏ដូចជាចែឈិនខឹមឈិនបានមើលដែរបើបងមានបាននិយាយអីទេហើយសូមអរគុណហើយ Hello brother from California បាទម៉តសិនអរគុណហើយជម្រាបសួរដូចជាប្រសងផងលៀបពាក់កៅហ្នឹងគឺមិនដឹងថាពិតពិតទេបាទសូមអបជាស្រ័យផងសូមជម្រាបសួរបងជម្រាបសួរខ្មែរអង្គរហ្នឹងមើលហើយញៀនសួស្តីដើម្បីយើងបងបងនៅតែសិស្សណាតាល្អណាស់ល្អមែនទែនណាហើយខ្ញុំមិនមើលទាំងអស់នៅពេលនេះទេកុំឲ្យបងប្អូនធុញទ្រាន់មើលទៅយូរពេកណាបងប្អូនហើយខ្ញុំចង់មើលទាំងអស់ហ្នឹងឯងបើយើងនិយាយទៅគឺបងប្អូនខមមិនមកហើយ PTM គឺថារាល់ដងរាល់ពេលបងប្អូនប្រុសតែងតែលើកម្រាមលើកមេដៃជូនឲ្យបងលើកទឹកចិត្តហើយអរគុណបងប្អូនខ្លាំងមែនទែនបងប្អូនតែងតែចូលរួមគ្រប់គ្រងជនិតចានីសានតាហេឡូជម្រាបសួរបងប្អូនស្រីឬក៏បងប្អូនស្រីឬក្មួយស្រីទេណាបើសុំទោសផងបើសិនតែខ្ញុំហៅខុសបានចេស្ដាទឹកហើយជម្រាបសួរទេស្ដាចេស្ដាហើយអរគុណផងដែរព្រះវិហារព្រះវិហារជាទីជាទីសូមជម្រាបសួរជាទីអរគុណណាស់ជិះលើខ្លាចោះមិនរួចទេជាទីបាទសញ្ញាឯចេះtrick or treat បាទ trick or treat បាទល្អ trick or treat ខ្ញុំធ្លាប់នាំគូនក្មេងដែលសុំស្គាល់គ្រាប់បាទលើកអាផ្លាហ្នឹងបាទមីគីមីគីអរគុណម្រាមដៃមីសរិតត្រូវបងអរគុណប្រុសស្រីទេបាទរូបហ្នឹងខ្ញុំមើលទៅអត់ច្បាស់ណាសុំទោសផងមើលអត់ច្បាស់ profile ទូចពេកដាក់ធំធំតិចមកដើម្បីងាយស្រួលគ្នាមើលងាយស្រួលយើងចំណាំគ្នាបានណាខាវឯដាងឬក៏ដាងខាវខាវឯដាងចុះខាដងខាវហ្នឹងដងខាវបាទសុំទោសធ្លាប់ជួបរាល់ដងហើយដងខាវក៏ចូលរួមខ្ញុំមើលខ្ញុំរាល់ដងដែរមិនដែលខានទេwhat van tan lorian ហើយសូមអរគុណលើកដៃសំពះផងហើយមានម្រាមដៃច្រើនបុផា ken ហើយសូមអរគុណណាស់ដល់បងអូនស្រីនិយាយត្រូវណាស់បងបងអូនស្រី ken អរគុណខ្ញុំចង់បង្កើតច្បាប់មួយដែលឲ្យតែជនណាជាសាច់ឈាមសុខអេសានត្រូវចាប់ដាក់គុកឲ្យអស់បានទេសុកអេសានត្រូវឲ្យបងអូនស្រីបើយើងបង្កើតច្បាប់នឹងបានទេយើងធ្វើអញ្ចឹងមិនកើតទេកុំធ្វើអញ្ចឹងអីបន្តែគាត់ថាច្បាប់អញ្ចឹងបងប្អូនណាសុកចាប់តែសុកអេសានបានហើយយើងកុំចាប់បងប្អូនណាបងប្អូនអត់មានចូលរួមអីទេណាយើងខ្ញុំបងប្រុសសូមកែកន្លែងនឹងវិញចាស់បានអ្នកណាដែលគ្មានទោះភ័យអីទេទោះបីគ្រួសារហ៊ុនសែនក៏ដោយយើងមិនត្រូវកំចាត់ទេព្រោះគាត់គ្មានទោសភ័យអីទេយើងស្រុកអាមេរិកនេះគេចាប់អ្នកណាមានទោសនៅនឹងសក់ណាក្បាលនឹងណាគាំទ្រការបញ្យលដល់ក្បោះក្បាយរបស់លោកបាទអរគុណរឿងស្រឿវែងបានខាវអូបើនិយាយចឹងច្រើនណាស់ហើយការដែលឥឡូវឃើញថាឥឡូវខ្ញុំមើលខាងក្រោមវិញមើលខាងក្រោមមិនសិនមើលខាងក្រោមអ្នកដែល comment មកក្រោយ Hello brother បាទអរគុណអរគុណដល់ខ្មែរកូសាធិបាលទៀតអរគុណដល់អ្នកបម្រើគុណធម៌បងអូនប្រុសអរគុណណាស់បងអូនប្រុសតែងតែចូលរួមចែកតែចូលលើកទឹកចិត្តបងរហូតហើយបងអរគុណបងអូនមែនទែនដើម្បីជាតិខ្មែរយើងបាទអរគុណហើយរត់រ៉េតបាត់ដំបងហើយក្មួយប្រុសឬក៏បងអូនប្រុសទេណាពេលនេះហៅបងអូនសិនចុះព្រោះយើងអត់ដឹងឬក៏អាចថាក្មួយក៏បានដែរទោះជួនកាលអ្នកខ្លះខ្ញុំបង្កើតបាន Hello you right អរគុណ Hello you right sunset ស្រីតាមើលរូបនឹងបងអូនស្រីឬបងអូនប្រុសទេអបអូនបងអូនឬក៏បងទេបាទសូមហៅបងអូនសិនចុះ
អូនដូចមានពាក្យសុជីវធម៌ច្រើនជាងដូចព្រោះស្ដាប់បានក្មេងតិចណាអរេបាត់ដំបងអរគុណណាចុងក្រោយគេអញ្ចឹងអរគុណមាសសវណ្ណបានជួយមើលដែរមិនខាន់សវណ្ណទេណាខ្ញុំសង្ឃឹមថាមិនខាន់សវណ្ណចាសុភាពបាទជម្រាបសួរអរគុណបានឲ្យមេដាយបានសុផលណប់សុផលបងស្រីឬប្អូនស្រីទេបើរូប profile គឺក្មេងៗអញ្ចឹងហ่าប្អូនហ្នឹងហើយខ្ញុំសូមគោរពនឹងជម្រាបលាប៉ុណ្ណឹងចុះហើយខ្ញុំបានជម្រាបលាហើយមិញដោយសារឥឡូវហ្នឹងខ្ញុំមើល comment បើ comment ច្រើនពេកនៅលើខ្ញុំមើលមិនអស់ទេតាមខ្ញុំដាក់ចុះហើយខ្ញុំនឹងមើលសារថ្មីបន្តទៀតcome see you god all the blessing good people អរគុណអរគុណគឹមសេងអរគុណណាស់បាទបងប្រុសឬប្អូនបងប្រុសឬក៏មិនទេបាទយើងខ្ញុំហៅបងសិនចាស់មនុស្សប្រុសហៅបងវាសិជីវធម៌ច្រើនជាងស្រីណាហើយប្អូនប្រុសបងសូមលាសិនដែរបំរើគុណធម៌បាទគ្រប់លាមកគេបាទ